ចឹងដើម្បីលើកយកមកឲ្យយល់អំពីការពិតយើងត្រូវលើកយកមកចំណុចមួយសាមគ្គីភាពសាមគ្គីភាពយើងឃើញឲ្យប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃសង្គមខ្មែរយើងគឺបែកជា2បែកជា2មួយទៅខាងគណៈបកប្រជាជនមួយទៀតទៅខាងក្រមប្រឆាំងមិនចឹងទេណារវាងក្រមប្រឆាំងហើយនិងគណៈបកប្រជាជនគឺជាបែកជា2អញ្ចឹងយើងដឹងច្បាស់ហើយថាសាមគ្គីភាពជាតិនៅក្នុងបច្ចុប្បន្នភាពនេះគឺឥតមានទេណាលោកអ្នកឮសូមខ្ញុំនិយាយច្បាស់ទេណាសាមគ្គីភាពនៅក្នុងបច្ចុប្បន្ននេះក្នុងសង្គមខ្មែរគ្មានទេគឺវាចែកចេញពីជា2វាមាន CPP ដែលជា ruling party ហើយនិង opposition ណា opposition វាមានបកប្រជាជនដែលជាបកកាន់អំណាចហើយនិងក្រមដែលប្រឆាំងក្រមប្រឆាំងនោះមាន1ទៅ2ទៅ3ទៅ4អញ្ចឹងអញ្ចឹងនៅពេលដែលបងប្អូនជនរួមជាតិខាងបកប្រជាជននឹងតែងតែនិយាយថាអ្នកដែលប្រឆាំងនឹងជាអ្នកបំបែកបំបាក់ហើយអ្នកដែលប្រឆាំងនឹងតែងតែចោទគណៈបកប្រជាជនថាបំបែកបំបាក់ជាការពិតណាសង្គមខ្មែរយើងបែកជា2គឺក្រុមកាន់អំណាចហើយនិងក្រុមប្រឆាំងសង្គមខ្មែរយើងយូរឆ្នាំមកហើយអត់មានសាមគ្គីភាពទេបើនិយាយឲ្យចំមែនទែនសង្គមខ្មែរយើងគ្មានសាមគ្គីភាពប្រហែលជា400ឆ្នាំមកហើយ It's about 400 years that the Cambodian people in Cambodian society never had solidarity.There was not even one time that the Cambodian people ever had solidarity. អញ្ចឹងសាមគ្គីភាពដែលមាននឹងតើត្រូវធ្វើយ៉ាងម៉េច?ខ្ញុំបាទអត់សូវខ្វល់រឿងសាមគ្គីភាពប្រមាណនេះទេ។ដែលខ្ញុំបាទខ្វល់ជាងគេថាតើក្រុមណាគិតអំពីប្រយោជន៍ជាតិជាង។ I do not care about solidarity.Because no such a thing as solidarity in a society of millions of people. វាគ្មានសាមគ្គីភាពអាចកើតឡើងបាននៅក្នុងចំណោមនៃសង្គមជាតិមួយដែលមានមនុស្សរាប់លានអ្នកទេ So I pay more attention ខ្ញុំយកចិត្តទុកដាក់ជាងគេគឺ which group of people work towards the national interest តើក្រុមណាមួយដើម្បីធ្វើឲ្យវាមានប្រយោជន៍ជាតិអារឿងសាមគ្គីស៊ីងកាមនេះអត់បានប្រយោជន៍ទេសំខាន់ជាងគេនៅក្នុងសង្គមកាលណាមនុស្សចំនួនច្រើនធ្វើការដើម្បីប្រយោជន៍សង្គមប្រយោជន៍ជាតិប្រយោជន៍ខ្លួនឯងហើយចែកលាភសក្ការៈគ្នាទៅវិញទៅមកអានឹងប្រទេសជឿនលឿនបើសង្គមនឹងអត្តនោម័តអាត្មានិយមបព្វពួកនិយមខ្លាំងពេកបំផ្លិចបំផ្លាញការរីកចម្រើននៅក្នុងសង្គមអានឹងគឺសង្គមនឹងវាអត់ចម្រើនអញ្ចឹង what I am looking at គឺថាតើនៅក្នុងចំណោមគណៈបកប្រជាជនហ្នឹងហើយគណៈបកប្រជាជនហើយនឹងក្រុមប្រឆាំងហ្នឹងតើក្រុមណាមួយយកចិត្តទុកដាក់អំពីប្រយោជន៍ជាតិជាងខ្ញុំបាទឆ្លើយឲ្យស្រួលស្ដាប់មែនតើទាំងក្រុមប្រឆាំងក៏មានអ្នកគិតប្រយោជន៍ជាតិទាំងក្រុមកាន់អំណាចក៏មានអ្នកគិតប្រយោជន៍ជាតិ
ប៉ុន្តែសង្គមខ្មែរយើងបើតាមការប៉ាន់ស្មានរបស់ខ្ញុំគឺថា 95% មនុស្សអត់គិតប្រយោជន៍ជាតិមនុស្សអត់គិតប្រយោជន៍ជាតិ 95% 95% of the members of our Cambodian society do not pay attention to national interest វាមាន 15% ទេណាណាគឺវាមានប្រហែល 15% នៅក្នុងសង្គមហ្នឹងដែលគិតប្រយោជន៍ជាតិប៉ុន្តែនៅក្នុង 5% ហ្នឹង there is a critical issue inside the 5% នៅក្នុង 5% ដែលគិតពីប្រយោជន៍ជាតិហ្នឹង they lack education ណានៅក្នុង 5% ហ្នឹងចេះឆ្លាញ់ជាតិប៉ុន្តែវាខ្វះការចេះដឹង lack experienceខ្វះពិសោធន៍ណា lack critical thinking នៅក្នុង 5% ហ្នឹងអ្នកដែលមានគិតពីប្រយោជន៍ជាតិហ្នឹងវាខ្វះការចេះដឹងខ្វះបទពិសោធន៍ហើយនឹងខ្វះការគិតពិចារណាដោយជាក់លាក់ណា lack education experience and critical thinking អញ្ចឹងហើយបានជា 5% ហ្នឹងអត់អាចនឹងពុះជ្រែកដើម្បីបបួលគេដតីនឹងឲ្យចូលជាមួយបានទេពីព្រោះ we lack education experience and critical thinking គឺខ្វះនៅការសិក្សាបទពិសោធន៍ហើយនឹងការគិតដល់ជាក់លាក់នឹងគឺជាចំណុចអញ្ចឹងនៅក្នុង society ខ្មែរយើងនៅក្នុងសង្គមខ្មែរយើង 95% ប្រហែល 95% គឺជាមនុស្សអត់គិតប្រយោជន៍ជាតិ 5% ជាមនុស្សគិតប្រយោជន៍ជាតិប៉ុន្តែខ្វះ3យ៉ាងខ្វះការសិក្សាខ្វះបាត់ពិសោធន៍ខ្វះការគិតឲ្យជាក់លាក់ណាហ្នឹងអញ្ចឹងបើយើងនិយាយអំពីពាក្យថាសាមគ្គីភាពពាក្យហ្នឹងជាពាក្យរយរាយទេបងប្អូនជាពាក្យរយរាយទេពីព្រោះសង្គមមួយមនុស្សច្រើនខួរក្បាលច្រើនវាគ្មានសាមគ្គីភាពទេតែមនុស្សអាចបង្កើតការងារជាមួយគ្នាបានក្នុងរយៈជាក្រុមអាចបង្កើតជាមួយគ្នាបានក្នុងរយៈជាក្រុមដោយសារមនុស្សហ្នឹងមាន education experience and critical thinking គឺមនុស្សហ្នឹងមានការសិក្សាអប់រំបទពិសោធន៍ហើយនឹងការគិតឲ្យជាក់លាក់អូខេអញ្ចឹងយើង downgrade ពី solidarity យើងត្រូវដកយើងបន្ទាបខ្លួនយើងដឹងហើយពាក្យថាសាមគ្គីភាពណាគឺជាពាក្យរយរាយទេបងប្អូនអញ្ចឹងយើងចុះមកកម្មមកក្រោមយើងចង់បង្កើតនៅអ្វីដែលគេហៅថា team ភាសាអង់គ្លេសហៅថា team អញ្ចឹងនៅក្នុងសង្គមជាតិយើងដើម្បីសម្រេចបានកិច្ចការអីមួយសម្បីតែមុខរបររស់ស៊ីក៏ដោយយើងបង្កើតបានឲ្យបានទៅជាក្រុមហើយក្រុមនោះឈ្មោះទៅរកសេចក្តីចម្រើនសេចក្តីចម្រើនពាក្យថាសេចក្តីចម្រើនមិនមែនយើងទៅប្លន់គេទេណាមិនមែនយើងទៅប្លន់គេទៅកេងប្រវញ្ចពីគេទៅធ្វើបាបជិះជាន់គេហើយយកមកចម្រើនខ្លួនឯងឈ្មោះទៅរកសេចក្តីចម្រើនដ៏សមរម្យហៅថាសម្មាអាជីវៈពោលគឺសេចក្តីចម្រើនដោយសមរម្យតាមធម៌ការដែលធ្វើទៅចម្រើនប្រកបដោយធម៌ប្រកបទៅដោយច្បាប់អាហ្នឹងគេហៅថាសេចក្តីចម្រើននៅក្នុងសម្មាអាជីវៈចំណែកដែលសេចក្តីចម្រើនដោយសារឆក់ប្លន់គេណាអាហ្នឹងគឺជាសេចក្តីចម្រើនដែលប្រកបទៅដោយណាទិដ្ឋិមេញបន្តទៅដោយមជ្ឈាទិដ្ឋិបន្ទាប់ទៅដោយការគិតមិនល្អទោះបីវាចម្រើនក្រុមយើងក៏ដោយក៏វាក្តៅក្រហាយគេហើយថ្ងៃណាមួយគេនឹងមកធ្វើឲ្យយើងក្តៅក្រហាយអញ្ចឹងខ្ញុំចង់ជំរាបជូនបងប្អូនថា
កុំសូវយកចិត្តទុកដាក់អាពាក្យសាមគ្គីភាពនឹងពេកតែត្រូវយកចិត្តទុកដាក់អំពីពាក្យថាចងក្រងគ្នាជាក្រុមណាដើម្បីបង្កើតបានក្រុមណាដើម្បីបង្កើតបានធីមរបស់ដែលត្រូវការជាងគេគឺ priority តែជាភាសាខ្មែរថាអាទិភាពយើងសួរគ្នាយើងយើងហៅគ្នាយើង10នាក់20នាក់មកជំនុំគ្នាយើងសួរគ្នាយើងថាតើយើងចង់បានអីយើងឲ្យกระดาษមួយសន្លឹកទៅម្នាក់ម្នាក់ហើយសរសេរអំពីគោលបំណងដែលខ្លួនចង់បានដល់ពេលសរសេរពីគោលបំណងដែលខ្លួនចង់បាននឹងហើយយើងយកគោលបំណងទាំងអស់នោះមកដាក់រួមគ្នាហើយយើងរក priority របស់គោលបំណងយើងថាតើក្រុមយើងដែលអង្គុយទល់មុខគ្នាទៅជ័យគ្នានោះចង់បានអីសំខាន់ជាងគេសំខាន់ជាងគេយើងចង់បានអីជាអាទិភាពដ៏ខ្ពង់ខ្ពស់ជាងគេហើយយើងក៏រៀបចំនៅអាទិភាពនឹងដែលហៅថា priority ហ្នឹងបានយើង set goal គឺរៀបចំគោលបំណងដ៏ជាក់លាក់របស់ខ្លួនបន្ទាប់ពីបានគោលបំណងដ៏ជាក់លាក់របស់ខ្លួនហើយយើងយកគោលបំណងដ៏ជាក់លាក់របស់ខ្លួនយើងយកមកពិចារណា3យ៉ាងទី1 education តែយើងចេះយើងនៅក្នុងក្រុមយើងនឹងចេះដើរទៅរកគោលបំណងនឹងទេមានវិជ្ជាការដើម្បីទៅរកគោលបំណងនឹងទេអានឹង education បន្ទាប់មកទៀតយើងធ្លាប់មានពិសោធន៍ទេ experience បន្ទាប់មកទៀតយើងមានប្លង់ទេណាណាបើយើងមានការសិក្សាចេះដឹងមុខវិជ្ជាទៅរកអាគោលបំណងនឹងឲ្យបានហើយយើងមានពិសោធន៍ខ្លះហើយយើងមានplan យើងមានប្លង់យើងអាចសម្រេចកិច្ចការនឹងបានក្នុងក្រុមយើងយើងបានសម្រេចយើងអាចសម្រេចកិច្ចការបាននៅក្នុងក្រុមយើងទោះបីត្រូវការពេលឆាប់ពេលយូរពេលកណ្ដាលយ៉ាងណាក៏យើងអាចសម្រេចបានដែរពីព្រោះយើងគិតត្រូវមិនបានដឹងថាយើងគិតត្រូវពីព្រោះទី1យើងមានមុខវិជ្ជាទី2យើងមានបទពិសោធន៍ទី3យើងមានប្លង់មនុស្សយើងកាលណាមានមុខវិជ្ជាមានបទពិសោធន៍ហើយមានប្លង់គឺអ្នកប្រាជ្ញលោកសង្កលថាយើងគិតត្រូវណាអញ្ចឹងជាថ្មីម្ដងទៀតកុំខ្វល់ច្រើនពេកអារឿងគេចោទថាអត់សាមគ្គីភាពណាពេលព្រោះសាមគ្គីភាពគឺជាពាក្យរយរាយទេបងប្អូនសាមគ្គីភាពដូចកន្ទេលមួយធំដែលវាមានសត្វជនកំជិលមកដេកនៅក្នុងហ្នឹងហើយវាស្រែកសាមគ្គីសាមគ្គីសាមគ្គីបន្តពិតវាស៊ីអង្កាមទេវាអត់មានធ្វើការអីទេមនុស្សចូលមកដេកនឹងកន្ទេលហ្នឹងគេហៅថាកន្ទេលធំបន្លំដេកក្បាលតែពេកបន្លំកោវាចូលមកដេកលើកន្ទេលមួយធំហ្នឹងហើយវាស្រែកថាសាមគ្គីប៉ុន្តែវាអត់មានធ្វើអីទេពីព្រោះវាអត់មានទិសដៅពិតប្រាកដវាអត់មានចំណេះដឹងវាអត់មានពិសោធន៍វាអត់មានគោលដៅវាអត់មានប្លង់អីទាំងអស់គឺចូលមកដេកនៅកន្ទេលហ្នឹងហើយស្រែកថាសាមគ្គីមនុស្សដែលវាត្រូវការសាមគ្គីគឺមនុស្សខ្ជិលបន្ទាប់មកទៀតអ្នកដឹកនាំសាមគ្គីគឺពួកសក្តិភូមិពួកបដិការហើយពួកស្ដេចពួកអភិជនពីព្រោះអីពីព្រោះពួកស្ដេចពួកកុម្មុយនីសពួកអភិជនគេត្រូវការមនុស្សល្ងង់ឲ្យមកអង្គុយនៅក្នុងកន្ទេលហ្នឹងហើយគេប្រម៉ាយប្រមូលយកផល99គេយកគេចែកឲ្យអាអ្នកដេកនឹងកន្ទេលហ្នឹងមួយបើគេចែកទៅពេញចិត្តមិនពេញចិត្តអាអ្នកដេកនឹងកន្ទេលខ្ជិលហ្នឹងវាកើតទុកមិនសុខចិត្តគេធាក់ក្បាលវាចាញ់ពីព្រោះគេនៅមានអ្នកល្ងង់ដតៃទៀតនៅលើកន្ទេលហ្នឹងដេកអញ្ចឹងអារឿងសាមគ្គីជាតិហ្នឹងណាវាអត់ប្រយោជន៍ទេបងប្អូនសាមគ្គីជាតិគឺជាពាក្យរយរាយដែលវាអត់ពិតនៅក្នុងលក្ខណៈនៃការគិតរបស់មនុស្សណាលក្ខណៈគិតរបស់មនុស្សគឺទី1យើងមានវិជ្ជាយើងមានបទពិសោធន៍យើងមានប្លង់ហើយយើងចង់ពង្រីក
កិច្ចការរបស់យើងដោយយើងចងក្រងគ្នាជាក្រុមអញ្ចឹងកុំយកចិត្តទុកដាក់នឹងអារឿងសាមគ្គីនឹងខ្លាំងពេកយកចិត្តទុកដាក់នឹងធីមវិញ You create team but you care less about solidarity because solidarity is not a technical term solidarity is a general term that is full of shit និយាយចូលស្ដាប់មែនទែនគឺវាអត់បានការអីទេអញ្ចឹងនៅក្នុងសម្ដីអ្នកនយោបាយកាលណាគេស្រែកហៅសាមគ្គីជាតិណាគឺគេប្រមូលយើងអាល្ងងងងហ្នឹងឲ្យទៅនៅលើកតេលគេដេកលើកតេលគេគេរកបាន100គេឲ្យយើង1គេຕົក99អ្នកនយោបាយចូលចិត្តនិយាយអំពីសាមគ្គីភាពណាពេលព្រោះសាមគ្គីភាពគឺជាពាក្យរយរាយសម្រាប់អូសក្បាលខ្មែរយើងឲ្យទៅដេកនៅកតេលហើយចាំតែគេបតក់ទឹកឲ្យយូយូទៅអាពាក្យហៅថាសាមគ្គីភាពហ្នឹងคล้ายទៅជាពាក្យរយរាយដែលគេប្រើរហូតដល់សប្ដាហ៍ថ្ងៃឧទាហរណ៍ជាក់ស្ដែងណាឧទាហរណ៍ជាក់ស្ដែងពេលយួនវាបង្កើតរណសេរី2ធ្នូដើម្បីកាន់កាប់ស្រុកយើងវាហៅថារណសេរីសាមគ្គីសង្គ្រោះជាតិកម្ពុជាតាមការពិតពួកអាក្បាលឆ្កែអស់ហ្នឹងដែលជាអាយ៉ងរបស់វៀតណាមមានហេងសំរិនមានជាសិមមានហ៊ុនសែនអីទាំងអស់ហ្នឹងសត្វតែជាពួកស្វាដែលគេចាប់ដាក់លើកតេលហើយគេហៅកតេលហ្នឹងថាពីធ្នូក្រោយមកគេរចនាឈ្មោះវាថារណសេរសាមគ្គីសង្គ្រោះជាតិកម្ពុជាសួរថាពួកអាស្វាអស់ហ្នឹងវាសាមគ្គីអីវាគ្រាន់តែជាសត្វស្វាមួយនៅលើទូកយួនដែលយួនដឹកមកតែប៉ុណ្្នឹងឯងដូច្នេះមិនបានគេបង្កើតពាក្យហ្នឹងវាពោះវាពរោះបងប្អូនតាមការពិតគេយកស្វាមកដាក់នៅលើកន្លែងហ្នឹងហើយគេដឹកស្វាហ្នឹងពេលគេយកតបយួនវាយកតបមកសែន80000អ្នកវាយលុកប្រទេសកម្ពុជាចូលកាន់កាប់នៅខែមករាឆ្នាំ1979វាក៏យកអាស្វាហ្នឹងមកតម្លើងអំណាចទៅហៅថាគណៈបករណសេរីសាមគ្គីសង្គ្រោះជាតិកម្ពុជាឃើញទេឃើញទេបងប្អូនណាអញ្ចឹងនៅពេលដែលអ្នកនយោបាយគេបង្កើតស្អីគេហៅថាសាមគ្គីជាតិឧទាហរណ៍ដូចសេនុគាត់ធ្វើអីមួយគាត់ហៅថាក្រុមសាមគ្គីជាតិណាឬមួយគាត់ប្រើពាក្យរយរាយមួយទៀតរួមរួមជាតិប៉ុន្តែបើយើងពិនិត្យមើលមែនតើគាត់យកតែស្វាទៅនៅតាមគាត់ទេគាត់អត់យកមនុស្សចេះទៅតាមគាត់ទេពីព្រោះកាលណាគាត់យកមនុស្សចេះទៅតាមគាត់មនុស្សចេះហ្នឹងដឹងអំពីទោសកំហុសរបស់សេនុកអញ្ចឹងគាត់បង្កើតអ្វីដែលហៅថារណសេរីរួមរួមជាតិតើគោលបំណងនៃបង្កើតរណសេរីរួមរួមជាតិហ្នឹងដើម្បីអីមិនមែនដើម្បីរួមជាតិទេបើរួមជាតិមិនមែន17មេសាគាត់មកសម្លាប់យើងទេអូខេមិនមែនគាត់មកកុហកយើងឲ្យគាត់ឲ្យយើងទៅទទួលសម្ដេចងាប់អស់រាប់ម៉ឺននាក់ឯងអូខេណាដូច្នេះពាក្យថារួមរួមជាតិពាក្យថាសាមគ្គីអីហ្នឹងពាក្យហ្នឹងពាក្យរយរាយទេមិនមែនជាពាក្យបច្ចេកទេសទេអញ្ចឹងបើខ្មែរយើងស្មោះស្ម័គ្រភក្តីយកចិត្តទុកដាក់ឲ្យបានច្បាស់លាស់ក្នុងការកិច្ចការចម្រើនដល់ខ្លួនហើយនឹងប្រទេសជាតិហ្នឹងត្រូវគិតអំពីធីមត្រូវគិតអំពីក្រុមឲ្យបានច្បាស់លាស់ហើយដូចខ្ញុំបាទជំរាបទាំងនៅក្នុងរយៈពេល400ឆ្នាំកន្លងមកនេះបន្លាស់បដូរក្នុងសង្គមខ្មែរ The changing in Cambodian society was done by foreigners ក្នុងរយៈពេល400ឆ្នាំកន្លងមកនេះការផ្លាស់បដូរនៅក្នុងសង្គមខ្មែរគឺធ្វើការផ្លាស់បដូរដោយពួកបរទេសវាផ្លាស់បដូរយើងមានយួនមានសៀមមានបារាំងអីជាដើមប៉ុន្តែក្នុងរយៈពេល400ឆ្នាំកន្លងមកនេះយើងអត់ដែលមានលទ្ធភាពនឹងផ្លាស់បដូរខ្លួនយើងទេអ្វីដែលខ្ញុំបាទចង់ជំរាបបងប្អូនគឺដរាបណាយើងអត់ផ្លាស់ប្ដូរទេគឺយើងជាឆ្កែគេជាម្ចាស់
វៀតណាមវាយចូលកម្ពុជាកាន់កាប់កម្ពុជាវៀតណាមជាម្ចាស់យើងជាឆ្កែយើងដើរតាមហ៊ុនសែនជាម្ចាស់យើងជាឆ្កែយើងដើរតាមសេនុជាម្ចាស់យើងជាឆ្កែយើងដើរតាមសំរងស៊ីជាម្ចាស់យើងជាឆ្កែណាដូច្នេះហើយអ្វីដែលជាបន្លាស់របស់យើងតើយើងមានការយល់ដឹងខ្លួនឯងច្បាស់លាស់អំពីបន្លាស់នៃសង្គមយើងអញ្ចឹងអ្វីដែលខ្ញុំបាទចង់ជម្រាបបងប្អូនថាក្នុងរយៈពេល400ឆ្នាំដែលបរទេសគេធ្វើបន្លាស់យើងហើយនឹងគេប្រើអាយ៉ងរបស់គេមួយចំនួនមានសេនុមានហ៊ុនសែនមានអីរួមទាំងសំរងស៊ីផងសំរងស៊ីគាត់មិនមែនម្ចាស់ការខ្លួនគាត់ទេគាត់ជាអាយ៉ងមិនបានជាអាយ៉ងមិនបានមនុស្សសំរងស៊ីជាអាយ៉ងពេលពួកមនុស្សសំរងស៊ីជាមនុស្សអារីស្តូក្រាតដែលលុតក្រាបជាមួយពួកស្ដេចគាត់មិនមែនជាម្ចាស់ការខ្លួនគាត់ទេគាត់ធ្វើនយោបាយគាត់ដើរតាមទាំងហែសេនុរហូតដល់ពេលសេនុងាប់ទៅគឺទៅគាត់បែកខ្នែងកសាងខ្លួនគាត់ធ្វើជាម្ចាស់យើងប៉ុន្តែនៅពេលដែលគាត់កសាងខ្លួនគាត់ទៅធ្វើម្ចាស់យើងនោះគាត់ដើរតាមវិធីរបស់សេនុអញ្ចឹងយើងទាំងអស់គ្នាជាប្រជាជនអត់ដែលមានសមភាពទេយើងជាប្រជាជនអត់ដែលមានឯករាជ្យភាពផ្នែកខាងគំនិតទេអ្វីដែលខ្ញុំចែកសំខាន់លើកយកមកជំរាបបងប្អូនគឺថាតើតើយើងទាំងអស់គ្នានឹងមានឯករាជ្យភាពមានឯករាជ្យភាពខាងគំនិតទើបយើងដឹកនាំខ្លួនឯងបានទើបពួកអាម្ចាស់ដែលវាចង់ធ្វើម្ចាស់យើងនេះយើងអាចរុញវាចេញទៅក្រៅបានយើងឈប់ជឿវាយើងរុញវាចេញទៅសង្គមយើងនឹងកសាងនៅសង្គមជនស៊ីវិលមួយដែលប្រកបទៅដោយលទ្ធិប្រជាធិបតេយ្យនីតិរដ្ឋណាបងប្អូនហើយបើយើងអត់យល់រឿងហ្នឹងទេយើងចេះតែដើរតាមសំរងស៊ីយើងដើរតាមហ៊ុនសែនយើងដើរតាមអ្នកដទៃយើងដើរតាមទល់ងាប់ទៅវិញក៏ដោយយើងមិនដែលបានសម្រេចបំណងរបស់យើងទេពីព្រោះយើងជឿទៅលើពាក្យសាមគ្គីភាពរយរាយបង្រួបបង្រួមជាតិរយរាយឬក៏ផ្សះផ្សាជាតិរយរាយអញ្ចឹងអ្វីដែលខ្ញុំបាទចង់ជម្រាបបងប្អូនឲ្យបានច្បាស់លាស់គឺថាយើងត្រូវបង្កើតក្រុមមួយដែលក្រុមនោះមានគោលបំណងជាក់លាក់ថាចង់បានអីហើយយើងដឹងអំពីអតិភិបនៃចំណងរបស់យើងឲ្យបានច្បាស់លាស់ដោយពឹងទៅលើវិជ្ជាការពិសោធន៍ហើយនឹងប្លង់អញ្ចឹងអ្វីដែលខ្ញុំបាទចេមសុកនិយាយជូនបងប្អូនជនរួមជាតិមិនមែនឲ្យជនរួមជាតិមកធ្វើកញ្ចះខ្ញុំបាទទេគឺឲ្យជនរួមជាតិនឹងធ្វើជាឯករាជ្យខ្លួនឯងក្នុងការងារហើយប្រព្រឹត្តអ្វីមួយតាមសេចក្តីប្រាថ្នារបស់ខ្លួនតាមលក្ខណៈវិទ្យាសាស្ត្រសង្គម I want you to be leaders of yourself and then approaching and constructing the team with the very clear purpose implementing it according to the scientific know-how អញ្ចឹងខ្ញុំចង់ឲ្យបងប្អូននឹងបានខ្លាចទៅជាជនឯករាជ្យជាម្ចាស់លើខ្លួនឯងហើយអនុវត្តនៅសេចក្តីប្រាថ្នារបស់ខ្លួនដោយមានចំណេះដឹងបទពិសោធន៍និងប្លង់ត្រឹមត្រូវតាមក្បួនវិទ្យាសាស្ត្រពីព្រោះក្បួនវិទ្យាសាស្ត្រគេធ្វើបានតែបើយើងនៅតែប្របាទធម្មឹកប្រពឹកភ្នែកឯជឿថាហ៊ុនសែនគឺជាអភិវឌ្ឍតរលាយអស់ទៅហើយសេអនុគឺជាព្រះវរៈបិតាអធិបតីយួនយោដីគប់តកលែងគ្មានឃើញបានមួយចង្អាមមកវិញផងណាណាហើយក្រុមប្រឆាំងដែលជាមានវីរភាពបិតាស្ថាបនិកសំរងស៊ីនេះទប់តជើងក្រែហ្នឹងអាហ្នឹងហើយដែលជាសកម្មភាព unrealistic ជាសកម្មភាពដែលអត់ពិតប្រកបនៅក្នុងឆាកជីវិតរបស់យើងអញ្ចឹងយើងសួរខ្លួនយើងថាកើតមកជាមនុស្សយើងចង់ធ្វើខ្ញុំគេឬក៏ចង់ធ្វើម្ចាស់គេបន្តមកទៀតសួរខ្លួនឯងថាយើងកើតមកជាមនុស្សនឹងយើងអត់ប្រើខួរក្បាលយើងទេយើងចង់ឲ្យគេដឹកយើងដូចឆ្កែអញ្ចឹងហ
នឹងយើងសួរខ្លួនយើងបន្ទាប់មកទៀតថាតើបំណងប្រាថ្នារបស់យើងណាយើងជាអ្នកសម្រេចឬពួកអដែងនោះនឹងជាអ្នកសម្រេចបន្ទាប់មកទៀតសេចក្តីប្រឹងប្រែងទាំងឡាយណាតើពួកអដែងនេះពេលវាប្រឹងប្រែងតើវាយកមកឲ្យយើងទាំងពាក់កដាលឬក៏ឲ្យយើងតែ 1% ចម្លើយថាវាឲ្យយើងតែ 1 ទេវាយក 99 អញ្ចឹងយើងសួរខ្លួនយើងវិញថាតើយើងទទួល 1% នៃចំណាយផលលាភដែលវាប្រឹងប្រែងតើគ្រប់គ្រាន់នឹងប្រើប្រាស់ទេថាវាមិនគ្រប់គ្រាន់ទេបើមិនគ្រប់គ្រាន់ទេយើងត្រូវធ្វើម៉េចយើងត្រូវរកខ្លួនឯងដើម្បីរកខ្លួនឯងយើងត្រូវការអីយើងត្រូវការទី1ចំណេះដឹងបទពិសោធន៍ហើយប្លង់ទើបយើងអាចធ្វើបានអញ្ចឹងអ្វីៗដែលខ្ញុំបាទជូនមិនមែនសម្រាប់ខ្ញុំបាទអូសទាញអស់លោកឲ្យមកធ្វើខ្ញុំកញ្ចះខ្ញុំបាទទេខ្ញុំបាទអូសទាញអស់លោកឲ្យខ្លាយទៅជាខ្មែរអ្នកជាដែលជាខ្មែរចេះគិតចេះគូចេះដឹងចេះរៀបចំចេះកសាងមានគោលបំណងច្បាស់លាស់មានអតិភិបមានចំណេះដឹងមានបទពិសោធន៍និងប្លង់បងប្អូនជនរំជិតកលែកមើលបើសិនបងប្អូនសង់ខ្ទមមួយអត់ចាំបាច់មានប្លង់ទេតែបើបងប្អូនសង់ផ្ទះមួយត្រឹមត្រូវមានប្លង់បងប្អូនចង់សាងសង់ផ្ទះប៉ាត់ផ្ទះកតាំងណាណាផ្ទះរោងបង្ហាបងប្អូនចង់សាងផ្ទះវីឡាបងប្អូនចង់សាងម៉ូតនេះម៉ូតនោះតើវាមានប្លង់ហើយចុះបើជីវិតរបស់បងប្អូនផ្ញើនឹងគេឲ្យគេគូប្លង់ឲ្យគេយក99គេឲ្យបងប្អូនមួយតើបានប្រយោជន៍អី This is a key point of my This is my key talking point នេះគឺជាចំណុចដែលខ្ញុំលើកយកមកនិយាយថ្ងៃនេះអញ្ចឹងអាពាក្យមួយម៉ាត់ដែលនិយាយថា James Sock ហ្នឹងឬក៏អ្នកណាមួយទៅបំបែកបំបាក់តាចេញសក់ទៅបំបែកបំបាក់បងប្អូនពីស្អីចេញសក់ទៅបំបែកបំបាក់បងប្អូនពីខ្នោះគ្នៀងចេញសក់សប្ងាយកំពុងតែបំបែកបំបាក់បងប្អូនពីខ្នោះគ្នៀងពីនឹមជីជន់ប្រៃផ្សៃខូខើយងខ្នងណាចេញសក់បំបែកបំបាក់កុំឲ្យជឿទៅតាមការអូសទាញការដឹកនាំរបស់អ្នកនយោបាយដែលពុកអលួយផ្នែកនយោបាយសូមបញ្ជាក់ណាអញ្ចឹងអ្វីដែលចេញសក់បំបែកបំបាក់នោះបំបីបំបាក់បងប្អូនឲ្យមានសិទ្ធិសេរីភាពមានបញ្ញាបាធិដើម្បីដឹកនាំខ្លួនឯងបើសិនជាបងប្អូនយល់ថាការបំបីបំបាក់របស់ជាមចេមសុកត្រឹមត្រូវអានឹងយកចោះតែបើជឿគេថាបំបីបំបាក់នឹងវាខូចអានឹងក៏បាច់យកណាទេណាអានឹងអញ្ចឹងអញ្ចឹងរឿងសាមគ្គីនេះជម្រាបប៉ុណ្ណឹងហើយចូលមកដល់រឿងមួយទៀតតាំងពីថ្ងៃទី2ទី3ខែកញ្ញាឆ្នាំ2017កន្លងមកមានការចាប់លោកកឹមសុខាដាក់គុកចោទថាជាក្បត់ជាតិយាយីគម្រាមកំហែងរហូតដល់ប្រើនីតិវិធានបំផ្លាញគណៈបកសង្គ្រោះជាតិដែលជាគណៈបកធំជាងគេទី2នៅក្នុងប្រទេសកម្ពុជាហើយប្លន់យកអាសនៈប្លន់យកតួតំណែងមូលដ្ឋានអីខ្ទេចខ្ទីអស់ណាសង្គមជនស៊ីវិលនៅក្នុងប្រទេសកម្ពុជាក្រោមការគម្រាមកំហែងសិទ្ធិសេរីភាពរស់នៅក្រោមការគម្រាមកំហែងនិងគៀបសង្កត់តាំងពីថ្ងៃទី2ទី3ខែកញ្ញាមកខ្ញុំចេមសុកបបួលឲ្យសភាសមាជិកតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិហ្នឹងទាំង55នាក់ហ្នឹងឲ្យរៀបបណ្ដឹងដើម្បីសើរើឲ្យអន្តរជាតិពិនិត្យឡើងវិញនៅសុពលភាពនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991ខ្ញុំបានអំពាវនាវហើយបានធ្វើបានគូ graphic បានសរសេរបានជំរុញពីថ្ងៃទី2ទី3ខែកញ្ញាឆ្នាំ2017រហូតដល់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017អស់លោកតំណាងរាស្ត្រភាគច្រើននៅក្នុងចំណោម55នាក់នឹងអត់ធ្វើការមេដឹកនាំគណៈបកសំរងស៊ីគណៈបកសង្គ្រោះជាតិដែលនៅសល់គឺអេងឆៃអៀងហើយនឹងមូសុកហួរមិនធ្វើការ
សាររើអត់ប្រដឹងផ្ដាល់អត់តកតងទៅអង្គការសហជីវជាតិសហគមន៍អន្តរជាតិសហប្រធាននៃសន្និសីទអន្តរជាតិស្ដីអំពីបញ្ហាកម្ពុជានៅទីក្រុងប៉ារីសហើយអត់សាររើឲ្យអន្តរជាតិលើកយករឿងសន្ធិកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ2000ឆ្នាំ1991យកមកទេចុងក្រោយបំផុតមកនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ណាហ៊ុនសែនបានធ្វើនីតិវិធានចាត់ការជារបៀបច្បាប់របស់គាត់បំផ្លាញគណៈបកសង្គ្រោះជាតិចោលនៅក្នុងប្រទេសកម្ពុជាប៉ុន្តែរចនាសម្ព័ន្ធនៅក្រៅប្រទេសនៅរឹងប៉ឹងប្រកបទៅដោយណារបបទៅដោយការតាំងចិត្តពិតប្រាកដថានឹងតស៊ូតទៅទៀតក្រោយពីថ្ងៃទី16មកអនុប្រធាននៃគណៈបកសង្គ្រោះជាតិអេងឆៃអៀងនិងមូសុខហួរធ្វើមន់ឥតក្បាលដើរតាមសំរងស៊ីទៅត្រកអត់ធ្វើការអត់ប្រដឹងផ្ដាល់អត់តកតងអត់បង្កើតអង្គភាពរហ័សអត់ប្រឹងធ្វើការងារដើម្បីសើរើយកសិទ្ធិរបស់ខ្លួនមកវិញទេបដោយរហូតទៅដល់ថ្ងៃទី12ខែមករាឆ្នាំ2018ស្រាប់តែនាំគ្នាបង្កើតអបគមនយោបាយបង្កើតអបគមនយោបាយគឺបង្កើតចលនាមួយផ្សេងទៀតដើម្បីអូសទាញឲ្យរាជនសម្ព័ន្ធនៅក្រៅប្រទេសនៃគណៈបកសង្គ្រោះជាតិបែកបាក់គ្នារហូតដល់ថ្ងៃនេះលោកអ្នកឃើញទេអញ្ចឹងលោកអ្នកឃើញទេឃើញនៅបញ្ហាហើយនៅណាអញ្ចឹងការចោទប្រកាន់ដល់ James Sock ថា James Sock នឹងជាអ្នកបំបីបំបាក់ញុះញង់គណៈបកសង្គ្រោះជាតិ James Sock វាបានទៅធ្វើអី James Sock វាហៅពួកអាដែងដែលខ្ជិលអស់នឹងឲ្យប្តឹងទៅអន្តរជាតិណាពួកអាដែងអស់នឹងវាអត់ព្រមណាខ្ញុំមិនមែននិយាយទាំងអស់ទេនៅក្នុង55អ្នកនឹងមានតំណាងរាសដែលស្វិតស្វាញនៅក្នុងកិច្ចការមួយចំនួនហើយមានឋានៈដឹកនាំនៅគណៈអចិន្ត្រៃយ៍នឹងស្វិតស្វាញមួយចំនួនប៉ុន្តែរឿងដែលធំជាងគេអាក្បាលម៉ាស៊ីននៅសល់ឈ្មោះអេងឆៃអៀងមូសុខហួរវាអត់ធ្វើណាអាក្បាលម៉ាស៊ីនជាអនុប្រធាននៃគណៈបកសង្គ្រោះជាតិអេងឆៃអៀងឯមូសុខហួរវាអត់ធ្វើវាអត់ធ្វើរហូតដល់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ដែលហ៊ុនសែនវាបំផ្លាញគណៈបកសង្គ្រោះជាតិហើយសូម្បីតែវីដេអូរបស់មូសុខហួរនឹងនិយាយមិនច្បាស់ផងអញ្ចឹងបងប្អូនតើខ្ញុំនឹងទៅបំបីគណៈបកសង្គ្រោះជាតិអាម៉េចខ្ញុំម្នាក់ឯងនេះណាទៅបំបីគណៈបកសង្គ្រោះជាតិល្មិចដែលខ្ញុំម្នាក់ឯងនេះខ្ញុំជាខ្មែរម្នាក់ឯងដែលប្របួលណាហើយប្របួលទៅវាមានបងប្អូនជនរួមជាតិនៅក្នុងគណៈបកសង្គ្រោះជាតិមួយចំនួនធ្វើការខ្ញុំសុំលើកដៃម្រាម10សរសើរណាហើយឥឡូវសរសើរចំតួហ្មងសរសើរឲ្យច្បាស់ហ្មងសរសើរដោយមិនខ្លាចគេចោទប្រកាន់នេះណាដូចជាតំណាងរាស្ត្រយ៉ែមរដ្ឋពលដូចជាតំណាងរាស្ត្រដតីមានលឹមកំយ៉ាមានអីជាដើមនាំគ្នាធ្វើកិច្ចការដូចជាបុគ្គលិកនៃគណៈបកសង្គ្រោះជាតិកញ្ញាកម្មនុវិជាអីនាំគ្នាធ្វើការហើយចោះមិនបានជាក្បាលម៉ាស៊ីនដឹកនាំនៅនៅសេសសល់នៃបកសង្គ្រោះជាតិជាពិសេសអេងឆៃអៀងថ្ងៃនឹងមូសុខហ៊ូអត់ធ្វើការតើគួរយើងនិយាយទេណាគេថាយើងមិនមែននៅក្នុងបកសង្គ្រោះជាតិដូច្នេះអ្វីដែលយើងនិយាយគឺយើងបំបែកបកសង្គ្រោះជាតិបំបែកបកសង្គ្រោះជាតិខ្មោចយកអីបកសង្គ្រោះជាតិក្រែងបើកមកដើម្បីបម្រើសេវាកម្មសាធារណៈឯងបកសង្គ្រោះជាតិចង់ធ្វើខ្លួនជាបកប្រឆាំងដល់ធំមួយឯងមិនបានមនុស្សដូចឯងឆៃអៀងហើយនឹងមូសុខហួរនឹងអត់ធ្វើការណាយល់ទេអានឹងមួយទៀតមិនបានជាតំណាងរាស្ត្រមួយចំនួនដើរតែស្គាល់ដៃណាលំបលយោអីដែលខ្លួនឯងបោះឆ្នោតជាប់ជាតំណាងរាស្ត្រហ្នឹងអង្គុយតែស្គាល់ដីនៅស្រុកក្រៅហ្នឹងឯងតក់កន្ទឹមតក់ទឹមទឹមអញ្ចឹងឯងអត់ធ្វើការទេដើរដូចមន់អត់ក្បាលតាមសំរងស៊ី
ណារហូតដល់បែកបាក់អស់រលីងតើអ្នកណាបំបែកបំបាក់អត់មានទេអញ្ចឹងត្រឡប់ទៅវិញកិច្ចការត្រូវធ្វើមានអីខ្លះរហូតមកទល់ពេលនេះកិច្ចការដែលត្រូវធ្វើមានអីខ្លះមានតកតងមួយអង្គការសហប្រជាជាតិតកតងមួយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតកតងមួយសាលមហាសន្និបាតអង្គការសហប្រជាជាតិតកតងជាមួយនឹងគណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិតកតងគណៈកម្មការដែលតកតងអំពីដំណើរការល្អនៃរដ្ឋនីមួយៗនៃអង្គការសហប្រជាជាតិតកតងនឹងសហភាពអឺរ៉ុបតកតងនឹងសហរដ្ឋអាមេរិកតកតងនឹងអាស៊ានតកតងនឹងប្រទេសដទៃដទៃទៀតនៅក្នុងអាស៊ីដែលជាប់ពាក់ព័ន្ធជាមួយប្រទេសកម្ពុជាមានប្រទេសជប៉ុនកូរ៉េខាងត្បូងជាដើមឡាក់ឡាក់តកតងទៅអង្គការមហាជនអន្តរជាតិដើម្បីសើរើដើម្បីជួយទំនុកបម្រុងដើម្បីជួយគាំពារការរំលោភសិទ្ធិមនុស្សដល់ខូខើជាទីបំផុតនៅប្រទេសកម្ពុជាដូចជាតកតងនៅ Amnesty International តកតងទៅ Human Rights Watch និងតកតង Association and Agency taking care of advocacy on human rights and other political liberty ណាវាមិនបានជាអត់តកតងបន្តមកទៀតធ្វើការងារធ្វើការងារធ្វើយ៉ាងម៉េចខ្ញុំបាននិយាយតាំងពីក្រោយថ្ងៃទី2ទី3ខែកញ្ញាឆ្នាំ2017ក្រោយពីការចាប់លោកប្រធានកឹមសុខាដាក់គុកចោតពីទោសបាត់ក្បត់ជាតិខ្ញុំបាននិយាយថាគណៈបក្សសង្គ្រោះជាតិគួរតែមានការិយាល័យរហ័សជាបន្ទាន់ដើម្បីផ្សព្វផ្សាយព័ត៌មានឬឆ្លងឆ្លើយជាមួយនឹងមន្ត្រីនៃសហរដ្ឋអាមេរិកនិងជាមួយមន្ត្រីនៃសហភាពអឺរ៉ុបមកទល់ថ្ងៃនេះម៉ោងនេះអត់មានទេមកទល់ថ្ងៃនេះម៉ោងនេះអត់មានធ្វើទេមិនបានអត់មានធ្វើមកពីអាមន់អត់ក្បាល2នឹងឈ្មោះមូសុខហួរហើយនឹងហើយនឹងអេងចៃអៀងនោះឡៃដើរតាមសំរាំងស៊ីបានជាអត់ធ្វើមកពីមនុស្សដោយសំរាំងស៊ីដោយប្រពន្ធសំរាំងស៊ីនឹងអត់ចង់ឲ្យកើតមានរបស់នឹងឡើងមកពីតំណាងរាស្ត្រមួយចំនួនវាខ្ជិលវាដើរតេះស្គរដីតាមរាំងស៊ីរហូតវាដើរប្របកតាមរាំងស៊ីដោយប្របកអង្កែបវាអត់ព្រមធ្វើការធ្វើការតែមនុស្សមួយចំនួនអានឹងហើយបានវាកើតបញ្ហាឡើងដូច្នេះមកដល់សប្តាហ៍ថ្ងៃនេះគណៈបកសំរាំងស៊ីរហូតដល់ទុនជ្រាយមែនទែនរហូតដល់គេបំបាច់ស្ថានភាពផ្ទៃក្នុងសាខានានានៅតាមរដ្ឋនៃសហរដ្ឋអាមេរិកនៃគណៈបកសង្គ្រោះជាតិបានបាច់បាក់គណៈបកសង្គ្រោះជាតិបាច់បាក់សប្តាហ៍ថ្ងៃថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិក USA CNRP កំពុងតែបាច់បាក់ខ្លាំងមែនទែនដោយសារមនុស្សពីរបីក្បាលរត់ទៅចូលចលនាហើយគ្រាន់តែគេដកសេចក្តីទុកចិត្តពីមនុស្សពីរបីក្បាលនឹងក៏ដកសេចក្តីទុកចិត្តមិនបានដែរណាដោយសារអីដោយសារអីនៅក្នុងគណៈបកសង្គ្រោះជាតិឬដូចជាគណៈបកណាអញ្ចឹងកាលណាមានបុគ្គលដែលកាន់តួនាទីចាក់ចែងទៅបម្រើកិច្ចការនយោបាយនៅក្នុងក្រមផ្សេងគេត្រូវដកសេចក្តីទុកចិត្តខ្ញុំមិនបាច់ខ្ញុំនិយាយមិនបាច់មើលបាយឡទេអូខេ When somebody go out of a political party conducting extra political activities the party has the right to expel them the party has the right to excommunicate with themគណៈបកនយោបាយណាក៏អញ្ចឹងដែរគណៈបកនយោបាយនៅអាមេរិកក៏ដោយគណៈបកប្រជាជននៅស្រុកខ្មែរក៏ដោយគណៈបកសាធារណរដ្ឋក៏ដោយគណៈបក Labor នៅអង់គ្លេសក៏ដោយគណៈបកនៅស្រុកណាក៏ដោយឲ្យតែបុគ្គលិកដែលជាមន្ត្រីនៅក្នុងគណៈបកហ្នឹងបានទៅប្រព្រឹត្តនៅសកម្មភាពនយោបាយក្រៅមេគានិងប្រព័ន្ធរបស់បកគេត្រូវมันធ្វើ consultation with the leadership of the political party គេត្រូវ excommunicate and then the process to expel that person ចង់ស្អីក៏ដោយវាទៅអ៊ីចឹងពីព្រោះគេការពារកុំឲ្យវាមានបញ្ហាណាគាត់មនុស្សពីរបីនាក់សោះចាក់ចែងពី CNRP USA ណាទៅធ្វើចលនាឥឡូវនេះកំពុងតែឆ្លោះគ្នាកប់អាកាសតាំងពីល្ងាចថ្ងៃសុក្រមកដល់ថ្ងៃនេះនៅតវ៉ាគ្នាកប់អាកាសណាអូអានេះធ្វើកិច្ចការនេះអត់សួរអានេះអត់សួរនោះឆ្លោះគ្នារហូត
ឆ្លោះគ្នាដើម្បីអីឆ្លោះគ្នាដើម្បីអីតបគ្នាដើម្បីអីដើម្បីបំរើប្រយោជន៍យ៉ាងស៊ីមានមនុស្សមួយចំនួននៅក្នុង CNRP ចង់បំរើប្រយោជន៍យ៉ាងស៊ីអត់គិតប្រយោជន៍ CNRP ហើយពួកគេនៅក្នុងជួរឋានៈនៃ CNRP USA ឃើញទេអញ្ចឹងកិច្ចការខ្ញុំចំជំរាបសារជាថ្មីម្ដងទៀតការតាក់ទងទៅ UN អត់មានអាណាធ្វើការតាក់ទងទៅអង្គការក្រមប្រឹក្សាសន្តិសុខអង្គការសហជីវជាតិអត់មានអាណាធ្វើណាការតាក់ទងទៅសាលមហាសន្និបាតនៃអង្គការសហជីវជាតិអត់មានអាណាធ្វើការតាក់ទងនៅសភាសហភាពអឺរ៉ុបណាជូឡុងសមូរ៉ាថាគាត់ធ្វើប៉ុន្តែឥឡូវឃើញគាត់ធ្វើអីខ្លះអត់ធ្វើណាបន្តមកទៀតការតាក់ទងសហរដ្ឋអាមេរិកសំរងស៊ីមកថតកវេកវោអានឹងរឿងរបស់សំរងស៊ីពពោះសំរងស៊ីជាសមាជិកធម្មតានៃសង្គ្រោះជាតិអញ្ចឹងចោះថ្នាក់ដឹកនាំហើយនឹងដតៃនៃសង្គ្រោះជាតិមិនក៏មិនឃើញធ្វើអេងឆៃអៀងណីណាមូសុហួនណីណាបន្តមកទៀតអាស៊ានមានតំណែងនងជាមួយទេតាំងពីថ្ងៃទី2ទី3ខែកញ្ញាឆ្នាំ2017មកគណៈបកសង្គ្រោះជាតិមានតំណែងទៅតាក់ទងជាមួយពួកអាស៊ាននេះជាពិសេសអាស៊ាន Commission for Human Rights ប្រធានរបស់គណៈបកសង្គ្រោះជាតិត្រូវគេចាប់ដាក់គុកមានអ្នកណាទៅតំណែងតំណងជាមួយនឹងអាស៊ានក្នុងរឿងហ្នឹងឯងអាស៊ានគឺជាប្រទេសទាំង10ទោះបីគេដោះស្រាយគ្នាតាមកងសង្សើក៏ដោយត្រូវជូនដំណឹងគេអីមានទេណាបន្តមកទៀតមានអង្គភាពណារបស់មេដឹកនាំ CNRP ទៅតាក់ទងជាមួយ Amnesty International Human Rights Watch និង Advocacy Group and International Agency Advocating the Protection of Human Rights and Political Rights មានទេបន្តមកទៀតនៅទីក្រុង Washington នេះណា CNRP ហួរដោយសារតែថ្នាក់ដឹកនាំបន្ទាប់មកគឺអេងចៃអៀងនិងមុងសុខហួរហ្នឹងអត់ធ្វើការដើរតាមតសំរងស៊ីដូចមន់អត់ក្បាលបានជាអត់មានចាត់ចែងអីសោះថ្ងៃមានណាហ៊ានធ្វើអីណា Working Group establishing the relationship with United States Congress and United States Government អត់មានទេមានតែកញ្ញាកែកម្មនុវិជាទេហើយជេគេម៉ាស់ទេឌីលគេឌៀមដាមគេសពគ្រប់គេធ្វើណាណាចោតរហូតដល់ធ្លាយដល់ទូចវិបលទៀតទូចវិបលណាអង្គុយតឯងសោះតែឆេះក្តឹកទូចវិបលទៀតទៅរឿងគេទូចវិបលហើយអាពួកដែលជួអាពួកដែលវាចោតប្រកាន់ទូចវិបលមិនទូចវិបលនៅសហរដ្ឋអាមេរិកបើទូចវិបលបានធ្វើអីខុសមិនប្តឹងទូចវិបលទៅមិនគំត្រូលរឿងទូចវិបលទៅមិនក៏ចាំបាច់ដាក់ផ្លាកគេមិនក៏ចាំបាច់តែដាក់ផ្លាកគេណាហើយពួកអាដែងដែលដាក់ផ្លាកហ្នឹងអត់មានបានធ្វើអីប្រហែលទូចវិបលទេយល់គិតមែនមើលណារហូតមកទល់ថ្ងៃនេះតាំងពីថ្ងៃទី3ខែកញ្ញាទី2ទី3ខែកញ្ញាឆ្នាំ2017តាំងពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017មកទល់នឹងថ្ងៃនេះទី4ទី5ខែកុម្ភៈឆ្នាំ2018នេះអត់មានណាអត់មានការិយាល័យអត់មានអង្គភាពឆ្លើយឆ្លងជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកអត់មានអង្គភាពឆ្លើយឆ្លងជាមួយនឹងមន្ត្រីឬក៏សមាជិកតំណាងរាស្ត្រប្រសិទ្ធភាពសហរដ្ឋអាមេរិកអត់មានទេណាហើយនៅអឺរ៉ុបអត់មានអង្គភាពទេខ្ញុំស៊ើបសួរហើយអត់មានអង្គភាពឆ្លើយឆ្លងអីទេមានតែជូឡុងសមូរ៉ានឹងជាបុគ្គលមិនមែនជាអង្គភាពទេកុំសូវពេកណាបន្តមកទៀតបើបងប្អូនទាំងអស់គ្នាចង់តាក់ទងគណៈបកសង្គ្រោះជាតិដើម្បីដឹងដំណឹងអីមួយអង្គបងប្អូនមិនដឹងដាក់តាក់ទងអ្នកណាទេគណៈបកសង្គ្រោះជាតិខ្ចប់ដោយសារអីដោយសារមានសមាជិកមួយចំនួនគេអត់ធ្វើការហើយអាសមាជិកដែលគេអត់ធ្វើការនឹងដើម្បីអីគឺដើម្បីបំផ្លាញសង្គ្រោះជាតិហ្នឹងណាណា they are destroy the CNRP from within you have to understand thatThe spirit of a major political opposition មួយដែលត្រូវគេធ្វើបាបនៅតាំងពីថ្ងៃទី2ទី3ខែកញ្ញាឆ្នាំ2017វាអត់ត្រូវធ្វើអញ្ចឹងទេណាហើយបន្តមកទៀតមានអាជើងល្អមួយទៀតមានអាមួយកោសក់ក្បាលរុំសពុតលឿង
គេថាគេលោកសង្ឃគេនិយាយអញ្ចេះគេនិយាយថាម៉ាក់ហឺនខ្ញុំនឹងនិយាយរឿងលុយកាក់អីធ្វើទូទាស់ស្អីហ្នឹងក៏និយាយពីព្រោះខ្ញុំអត់បានចូលលុយធ្វើទូទាស់ហ្នឹងសុំកុំច្រឡំគណៈបកសង្គ្រោះជាតិគឺជា political association មួយដែល incorporate to provide public service បកសង្គ្រោះជាតិហ្នឹងមានតំណាងរាស្ត្រមាន local representative which were elected in the local election of year 2017អញ្ចឹងបានអាម៉ាស៊ីមួយដែលកោសក់ក្បាលវាន់កតោបពណ៌លឿងហ្នឹងគេហៅខ្លួនគេលោកសង្ឃហ្នឹងគ្មានដឹងខ្យល់អីទេសូម្បីតែរៀនធរក៏មិនចេះផងណាភ្លឺភ្លឺមកនិយាយថាលុយ TV ហ្នឹងបើចេមសុកឬក៏បើចេមសុកឬម៉ាក់ហឺនហ្នឹងមិនបានចូលទេក៏មិនចេះដឹងអានេះចំជាភ្លឺមែនបានជាតបបាតវាចោលហើយជប់ឲ្យវាស៊ីវាពោតដឹងឯងអារបស់ដែលចូលក្នុងបាតវាយកទៅច្រំរាល់ថ្ងៃមួយថ្ងៃពីរដងណាអានោះវាមិនមែនបោះអាម៉ាស៊ីហ្នឹងទេគឺបោះជនានិជនទាំងឡាយដាក់បាតឲ្យវាស៊ីណាមិនក៏វាមិនប្រាប់ផងថាបាយនឹងបាយខ្ញុំអត់ដាំបាយនឹងបាយខ្ញុំអត់អង្គរនឹងអង្គរខ្ញុំអត់ប្រមូលស្រូវស្រូវខ្ញុំអត់ធ្វើស្រែអញ្ចឹងខ្ញុំមិនស៊ីទៅអានោះវាជា public donation ចំណែកលុយដែលទៅធ្វើចំណែកលុយដែលគេទៅធ្វើទូលទាស់សង្គ្រោះជាតិហ្នឹងគឺជា fundraise in public គឺការអង្គាសយកលុយប្រមូលហ្នឹងយកទៅធ្វើហើយធ្វើហ្នឹងធ្វើទូលទាស់ហ្នឹងមិនមែនធ្វើទូលទាស់ដូចបាយ័នអប្សរាទេគេធ្វើទូលទាស់ហ្នឹងធ្វើទូលទាស់ដើម្បី broadcast a political and public messages ហើយបើគេធ្វើហ្នឹងហើយដល់ឥឡូវហ្នឹងគេប្រកាសចលនាសំរងស៊ីនឹងឡើងហ្នឹងអាលុយហ្នឹងវាបាត់ស្ងាត់ទៅមិនឲ្យគេសួរទេហីណាមិនឲ្យគេសួរទេដូចឧទាហរណ៍ខ្ញុំទៅវត្តអាម៉ាស៊ីមួយកោតងោលព្រំស្បង់ដែលអូតថាខ្លួនលោកសង្ឃហ្នឹងបើខ្ញុំទៅសួរថាព្រះអង្គអង្គណានៅក្នុងព្រះហេដែលវាថ្វាយអង្គមព្រះហ្នឹងបាត់ទៅណាតើអាមួយហ្នឹងគួរថាឆ្លើយមកខ្ញុំវិញថាហើយកុំចេះពីព្រោះព្រះហ្នឹងហើយអត់បានសង្ឃទេជឿទេអញ្ចឹងមិនថាមានអាពួកមច្ឆាទិដ្ឋិណាបួសនៅក្នុងសាសនាប៉ុន្តែហាមាត់មកឡើងមកមច្ឆាទិដ្ឋិវាចង់ឲ្យយើងគោរពវាវាថាវាកាន់សិក្ខាបទ227អីខ្មោចមកកែងខ្ញុំប្រាប់ទៅមកនិយាយជាមួយចេមសុកចេមសុកស្គាល់កញ្ញៅពួកអាបួសបំផ្លាញសាសនាអស់ហ្នឹងណាកុំមកឯងតែកោសក់ឲ្យវាន់ស្បង់ពលលឿងអីឯងអួតថាឯងកាន់សិក្ខាបទទេឲ្យអាមួយហ្នឹងសូត្របដិមោកមើលបើចេះចៅអធិការប្រហែលសូត្រមិនចប់ផងមកពីអីអាឡៃតែភ្លើរឿងនយោបាយបើវាប្រកែណាវាត្រូវទៅម្លំអាទេពវងចោលទៅពីពួកអាទេពវងជាកម្មបាល់កុំនេះត្រួតលើក្បាលវាឲ្យយល់ផងបងប្អូនកុំឲ្យឃើញពួកវាកណ្ដវ័នស្បង់យល់ថាវាលោកសាំងអេសខាបាត់ពីហើយបើជាអដំភាពអីយើងត្រូវមើលវាផងវាចាញ់មកភ្លាវរៀនសូត្រធរអាព្រះជាម្ចាស់ធរអាឲ្យមានការពិចារណាអន្លំបន្លំអីត្រឹមត្រូវឲ្យយល់ច្បាស់វាថាកុំឲ្យនិយាយអ្នកណាដែលមិនចូលលុយធ្វើអាទូទួសង្គ្រោះជាតិនឹងកុំឲ្យនិយាយលុយនឹងជា public fundraising បងប្អូនយើងត្រូវជួយការពារគ្នាយើងជួយការពារ public interest ណាដូចខ្ញុំនិយាយអញ្ចឹងបើយើងទៅពហិវត្តវាវត្តអាមួយហ្នឹងវត្តអាថ្ងោលមួយហ្នឹងបើយើងទៅពហិវត្តវាយើងសួរថាបាត់ព្រះទៅណាវាថាកុំចេះសួរព្រះហ្នឹងមិនមែនអ្នកឯងអ្នកសាងសង់ទេសំដែរព្រោះពហិនៅក្នុងវត្តហ្នឹងវាជា public propertyណាបងប្អូនដែលលឺណែដែលលឺមានវត្តណាមួយគេដាក់ផ្លាតមកយើងចូលដែរហើយបើសិនជាវាបែកបាក់គ្រុភ័ណ្ឌវត្តអីហ្នឹងយើងសួរម្បានទេ
អញ្ចឹងបងប្អូនចំណាំមុខអាតង្កោនឹងមែនទេណាណាអត់មានយល់អីទេអានឹងមច្ឆាទិដ្ឋិណាអត់មានយល់អីទេអត់មានយល់អីទេហើយមកភ្លឺភ្លឺអីណាមកខំប្រឹងអីណានិយាយប្រេះប្រដាស់អត់បានទេអាមួយនឹងចោលសត្វប្រពោះស្អីដែលវាធ្វើអត់ចេះខុសយើងទៅសួរវាព្រោះហ្នឹងជា public property លុយចូលធ្វើទូទាស់ក៏ជា public donation ណាជា fundraise in public ព្រះនៅក្នុងពហិរក៏ជា public property អញ្ចឹងថ្ងៃមួយយើងចូលទៅកត់វាថាដេកុនព្រះនៅក្នុងវត្តនេះដូចជាបាត់2អង្គវាថាកុំចេះព្រោះយើងអត់អ្នកសាងសង់ណាអានឹងតបីជើងបីជើងរាប់មួយឯងតែមិនដឹងណាបុះមច្ឆាទិដ្ឋិណាអានឹងបុះមច្ឆាទិដ្ឋិណាហើយវាចង់ឲ្យយើងគោរពវាណាណាវាចង់ឲ្យយើងគោរពវាចង់ឲ្យយើងគោរពវាព្រោះវាកោសក់វារុំស្បង់វាខ្ជិលវាដេកអត់ហ៊ានធោះហើយវាមកចង់ព្រួតត្រាយើងណាហេពួកអានេះខ្ញុំម៉ែឪពូចម្បោផៅសណ្ដានមកសិនអ្នកបុះມັນលងងទៅថ្វាយអង្គមពួកអប្រែដល់ហ្នឹងទេខ្ញុំប្រាប់ទៅកុំសើចពេកហើយកុំមកនិយាយថាខ្ញុំមិនណាមើងងាយសាសនាខ្ញុំគ្មានមើងងាយសាសនាខ្ញុំមើងងាយប្រែតខ្ញុំមើងងាយប្រែតដែលវាជាជ្រក់ក្រោមប្រលប់ពុទ្ធសាសនាប្រឡំទៅប្រែតអានឹងដូចឆ្លើងយ៉ាងណា leeches ស៊ីបាយបាតឲ្យទ្រុះសិលអត់រៀនអត់សូត្រណាបានថាបើវាចាញ់ច្បាំងតស៊ូរំលំទេពវងឯទៅអានឹងខ្ញុំស្រឡាញ់ខ្ញុំជួយគ្រប់គ្រងវាគ្មានហ៊ានទេអានោះបើគេឲ្យទៅធ្វើរាជគណៈនោះទៅបាត់ហើយណាហើយសប្តាហ៍ថ្ងៃវត្តខ្មែរនៅក្រៅប្រទេសនេះឲ្យតែពួកអាដែងអស់ហ្នឹងបានមកធ្វើសក្កែជើអីម្ដងម្ដងយូរយូរទៅវត្តខ្មែរនឹងបែកបាក់អស់មិនសល់ទេណាបែកបាក់អស់អញ្ចឹងមិនថាខ្ញុំមិនចង់តឲ្យខ្ញុំឃើញតាមមកហឺនក៏តខ្ញុំស្ដាយផងមិនជួនណាបានថាអាពួកអស់នេះវាថាវានិយាយដូចជាហួងហែងពេកអញ្ចឹងបានបងប្អូនគួរនាំគ្នាយល់អញ្ចឹងអាកិច្ចការដូចជា contact the UN the UNSC UNGA EU USA ASEAN Amnesty International Human Rights Watch and other advocating agencies international agency ដែលជួយខ្មែររហូតដល់ set up work group information units សម្រាប់ respond to public contact and official contact to the governments in order to you know appeal to the international community to look at the Paris Peace Agreement signed on 23rd October 1991 អត់មានណាធ្វើអត់មានណាធ្វើហើយដើម្បីបិទបាំងនៅអំពើដ៏គួរខ្មាស់អៀនរបស់ពួកអដោះអស់ហ្នឹងវាមិនដាល់ចោតយើងតែយើងហ្នឹងជាអ្នកបំបែកបំបាក់ណាណាយើងហ្នឹងជាអ្នកបំបែកបំបាក់យើងបំបែកបាក់ស្អីយើងយើងប្របួលធ្វើការណាណាឥឡូវហ្នឹងកញ្ញាកម្មនុវជាបានត្រឡប់ពីអឺរ៉ុបមកហើយណានឹងធ្វើសកម្មភាពទៀតរាល់ពេលដែលកញ្ញាកម្មមនុស្សវិជាធ្វើសកម្មភាពវាអេកអូចវាស្អីសពគ្រប់គេនៅតែធ្វើការអាឯងអត់ធ្វើការទេគិតតែពីឆ្លោះគ្នាសាខាទាំង lain នៅក្នុងសហរដ្ឋអាមេរិកនេះខាង CNRP វាមានអ្នកខ្ទាស់ណាវាមានអង្គភាពដូចជាអង្គភាពអីឈ្មោះអីរហស្សនាមគេចត្រាខួរក្បាលសត្វអាចគេថាអានេះខ្លែងខ្លាយអានោះខ្លែងខ្លាយមុខអាចត្រានធ្វើអីបានដើរតែចាក់រុកអង្គភាពនារីឈានមុខនឹងដើម្បីមកបង្កើតភ្លៀងផ្គោអីរហូតដល់មកប្របួលគ្នាដើម្បីនឹងហ្គែងអាប់នៅក្នុង Facebook នេះដើម្បីគេបិទ account ខ្ញុំគេធ្វើ false accusation ថាខ្ញុំនឹង
មាន hostility អីដើម្បីគេបិទ account ខ្ញុំក្នុង Facebook អញ្ចឹងបងប្អូនកាលណាអត់ឃើញខ្ញុំឡើង Facebook ហ្នឹងគឺគ្មានអាណាទេមានតែអាមួយរហស្សនាមចិត្ត្រាអាចពេញក្បាលហ្នឹងហើយតែជាមេរោគបង្កើតបញ្ហាអញ្ចឹងអាហ្នឹង is conducting terroristic activity against innocent Facebook account holder លោកអ្នកយល់ថាខ្ញុំហ្នឹងទៅជេរអ្នកណាណាខ្ញុំ criticize only public figure ខ្ញុំតេទៀនជាមួយតែជនសាធារណៈទេណាកតេលមុងបងប្អូនបន្ទប់ដេកបងប្អូនរឿងប្រពន្ធកូនបងប្អូនរឿងផ្ទាល់ខ្លួនរបស់បងប្អូនខ្ញុំមិនដែលប៉ះពាល់ទេណាប៉ុន្តែពួកអាឆ្កែអស់ហ្នឹងណាពួកអាដេរិឆានអស់ហ្នឹងវាអត់មានធ្វើអីបានទេដល់អញ្ចឹង cannot compete with my wisdom អត់មានការតស៊ូជាមួយនឹងបញ្ញាវៀងវៃក្នុងរឿងប្រទេសជាតិអីអត់មានទេអញ្ចឹងវាបង្កើត terroristic activity អា terroristic activity ហ្នឹងវាទៅប្រាប់ក្រុមនារីឈានមុខហ្នឹងឲ្យគេfile complaint ទៅ Facebook ថាខ្ញុំជេរគេអញ្ចឹងណាណាអញ្ចឹងអស់លោកអត់ឃើញខ្ញុំឡើង Facebook ហ្នឹងចំណាំមុខវាវាមានអាពួកភេរវកមួយចំនួនដែលវាបង្កើតមកខ្ញុំរស់នៅក្នុងសហរដ្ឋអាមេរិកខ្ញុំដឹងសិទ្ធិរបស់ខ្ញុំណាបងប្អូនគិតមើលក្នុងខ្ញុំនិយាយក្នុង1ម៉ោងមនុស្ស10000អ្នកស្ដាប់បើមនុស្ស10000អ្នកស្ដាប់ខ្ញុំចង់ឲ្យមនុស្ស10000អ្នកហ្នឹង testify on my behalf ទៅកាន់ Facebook administration មើលថាតើខ្ញុំបានរំលោភអ្នកណាខ្ញុំនិយាយទៅបញ្ហាប្រទេសជាតិខ្ញុំនិយាយពីបញ្ហាសាធារណៈខ្ញុំមិនដែលនិយាយពីរឿងកកូតរបស់អ្នកណាឬក៏ cow sleep របស់អ្នកណាឬពងស៊ីឡរបស់អ្នកណាខ្ញុំអត់បាននិយាយណាខ្ញុំមិនដែលដើរទៅជេរអ្នកណាទេសូម្បីតែនៅក្នុង live show ខ្ញុំមិនសូវទៅស្ដាប់ផងពីព្រោះដើម្បីកុំឲ្យមាន emotional impact មកលើខ្ញុំអញ្ចឹងខ្ញុំអត់មានដែលបានទៅនិយាយអីណាណាអ្នកនិយាយឡាយខាយអីក៏ខ្ញុំអត់ប្រកាន់ដែរពីពួកអីពីពួកខ្ញុំអត់មានឆ្លោះគ្នាជាមួយនឹង individual ខ្មែរទេប៉ុន្តែវាមានអាមេរោគមួយឈ្មោះវាអាចត្រាក្បាលសត្វអាចអានោះគេស្គមផឹងប្រាប់ក្រុមនារីឈានមុខរបស់អ្នកស្រីសម្អាតជនអីគេថាឲ្យតែពួកសំរាំងស៊ីទាំងអស់ហ្នឹងណា file complaint against James Sock ទៅ account របស់ James Sock ទៅ suspend Do you think so? ណា ladies and gentlemen do you think soDo you think that they can do like that? If they can do like that, why don't they do against the CPP? CPP, Facebook, នៅក្នុងប្រព័ន្ធ CPP, ពួក Facebook ដែលកាន់ជើង CPP ក៏គោកមិនក៏អាសត្វនរោឈ្មោះវាអីចិត្ត្រាក្បាលសត្វអាចនឹងវាមិនក៏មិន go it ណា What is his intention? យល់ទេណាហើយបន្តមកទៀត I look into a political corruptionin local government of United States of America ហើយចង់សាកល្មើអញកោះហើយតលបើកបងប្អូនណាដូចជាការឈោះឈ្មោះការលិន voter data អីឲ្យគ្នាទៅវិញទៅមកអីបើមិនជិមានអាហ្នឹងគេហៅ political dealing កុំសូវពេក public need to know all that កុំចេះតែឯងមានអាខ្លះជាប់ឆ្នោតទៅបែកកបអីទៅជាប់ឆ្នោតមួយ term អីចង់បង្ហាញភាពគេហៅ dictatorship ណាសហរដ្ឋអាមេរិកយ៉ាបងប្អូន local government ក៏ដោយ city government ដោយ township government ដោយ state government ដោយ federal government ក៏ដោយគេមានច្បាប់មានការពារណាអាចខ្ញុំរស់នៅក្នុងសហរដ្ឋអាមេរិកខ្ញុំមាន team របស់ខ្ញុំខ្ញុំមាន group របស់ខ្ញុំអូខេអត់មាន intimidated ដោយអា local official ដែល elected ក៏ពេកប៉ុណ្ណឹងឯងពួកអស់នេះណាហើយខ្ញុំប្រាប់ណាអ្នកនយោបាយនៅក្នុងសហរដ្ឋអាមេរិកណាបានតែឯងទៅគ្រប់គ្រងគណៈបកនយោបាយបរទេសណាអាហ្នឹងក៏ complain បានដែរទៅដឹងផងកុំម៉ាងពេកបើពួកហ្នឹងគាត់ជាប់ឆ្នោតនៅក្នុងមណ្ឌលអីតិចតួចចង់កាងបងប្អូនចង់កាងដូចថាចង់កាងយើងគេ
េវាអ្នកធំអីចឹងណាណាចង់កាងយើងអីយើងយើងដឹងសិទ្ធិរបស់យើងណាណាយើងដឹងសិទ្ធិសេរីភាពរបស់យើងយើងទៅខ្លាចអីនៅស្រុកអាមេរិកបងបងជាសមាជជាសហរដ្ឋអាមេរិកណាមិនមែនពួក local elected official ហ្នឹងមកកាងយើងបានទេយើងមានគ្នាយើងដែរយើងមាន lobby របស់យើងខ្ញុំនៅក្នុង business I have my own lobby group មានការការពារអីមានតែជាខ្លាចណាបាទពួកហ្នឹងវាបានជាប់ឆ្នោតបន្តិចតួច២៣កប៉ុងទៅតាមអីវាចង់កាងណាវាផឹកស៊ីមួយគ្នាអីចឹងទៅណាវាកាងគ្នាអញ្ចឹងទៅណាវាកាងគ្នាអញ្ចឹងទៅអញ្ចឹងបើថាបងប្អូនជឿថាជីវិតយើងក្នុង Facebook ហ្នឹងអា liberty របស់យើងក្នុង Facebook ហ្នឹងសម្រាប់ឲ្យពួកវាកាច់កង់បានរហូតអញ្ចឹងហ៎បងប្អូនជឿដែរមួយថ្ងៃគេមកជេរខ្ញុំក៏មានអីក៏មានមិនក៏វាមិនដើរធ្វើជា police ណាមិនក៏វាមិនដើរធ្វើជា police សម្រាប់តាមរស់រឿងពួក CPP អីអស់ហ្នឹងទៅពីពួកអាឆ្កែហ្នឹងវាຕົកផ្លូវទៅស៊ីនំគមនៅស្រុកខ្មែរបងប្អូនណាពួកអាឆ្កែហ្នឹងអីវាថាវាហ្នឹង you know try to work hard in the name of patriotism nationalism អីវាអត់មានទេពួកអាឆ្កែហ្នឹងគេຕົកពេលទេមានអាខ្លះផ្ញើលុយទៅទិញទៅដោះគោនៅណោះណាប៉ុន្តែអាហ្នឹងរឿងរបស់វាខ្ញុំមានតែជឿក្បាលទេអាហ្នឹងវាជា privacy របស់វាខ្ញុំអត់មានប៉ះពាល់ទេបានអញ្ចឹងហើយបានថាមានអារហស្សនាមួយឈ្មោះចត្រាខួរប្រឡាអាចខួរសត្វអាចហ្នឹងវាខំប្រឹងផ្សព្វផ្សាយអញ្ចឹងបងប្អូនបើសិនជាបាត់ខ្ញុំអីណាច្បាស់ជាអានោះវាកាច់ខ្ញុំបានហើយនេះបើវាកាច់ខ្ញុំបើវាបំបាក់ account Facebook ខ្ញុំបានខ្ញុំក៏ត្រូវសម្រាកដើម្បីហាត់ប្រានយកសាច់ដុំមិនខ្លះណាណាឬក៏ដើរលេងអីចឹងទៅប៉ុន្តែរបស់ដែលហែងធ្វើចំពោះអញអត់ផ្លិចណានាងអញស្គាល់មុខឯងច្បាស់ដូច្នេះហើយហែងធ្វើអញមួយអញធ្វើឯងពីរវិញណានាងអញមិនចាញ់ហែងទេព្រោះអញជា citizen of the free world ជាពលរដ្ឋរបស់ប្រទេសសេរីមិនឲ្យហែងមក become tyranny បាទនេះពួកអស់ឯងនេះនឹងសំប្រយ័ត្នសំប្រយ័ត្នមែនទេណាហែងកុំចូលហែងនៅអាមេរិកដែរហែងត្រូវចេះច្បាស់ហែងត្រូវចេះសិទ្ធិរបស់ហែងហែងមានប៉ះសិទ្ធិអញហែងខ្ទោះហើយតលបានព្រោះអញជាពលរដ្ឋមហាអំណាចជាពលរដ្ឋនៃសង្គមសេរីអញអត់ប៉ះហែងទេប៉ុន្តែហែងហ៊ានរំលោភលើសេរីភាពអញអញតវ៉ាហែងអញចំណាំមុខហែងស្គាល់ហែងច្បាស់ហែងគិតមិនរួចតែរៀងណាហើយអញនេះមិនមែនចោរទេអញជាពលរដ្ឋសេរីគោរពច្បាប់អត់មានចេះធ្វើអំពើស្អីផ្ដេសផ្ដាសទេប៉ុន្តែកុំភ្លើអូគេដើរប្រាប់ក្រុមនារីឈានមុខយើងប្តឹងទៅ Facebook ទៅ Facebook ហ្នឹងបិទចេមសុកហ្នឹងចោលហើយចេមសុកធ្វើអីខុសណាខ្ញុំនឹងសរសេរសបុតឲ្យ lawyer ខ្ញុំសរសេរសបុតទៅសួរ Facebook មើល How does Facebook consider I am a hostile account holder តើ Facebook គេគិតថាខ្ញុំនឹងជាមនុស្សដែល terrorize Facebook យ៉ាងម៉េចឲ្យ Facebook ហ្នឹងគេ provide proof មកបើមិនចឹងទេសុំ fair hearing ហើយឲ្យគេទៅមើលពួក account ដែល file complaint ទាំងអស់ហ្នឹងតែ account ដែល file complaint ហ្នឹងធ្លាប់ប្រព្រឹត្តអីខ្លះព្រោះ Facebook គេមាន archive of activity របស់គេណាណាហើយអាមនុស្សដែលអត់ដាក់ឈ្មោះពិតប្រកបនេះអត់ដាក់ឈ្មោះពិតប្រកបនេះតែវាមានសិទ្ធិអីណាណាអូយបងម៉ូរីឡាបងម៉ូរីអងខ្ញុំចេះច្បាប់របស់ខ្ញុំចេះវិបុលបើខ្ញុំមិនចេះច្បាប់ខ្ញុំមិនមែនរស់នៅសហរដ្ឋអាមេរិកទេពលិះមកគោះទ្វារខ្ញុំមិនស្រួលខ្ញុំស្ដីឲ្យណា
ប៉ូលីសគាត់នៅចតឡានផាកមនុស្សចរាចរណ៍នៅមុខផ្ទះខ្ញុំខ្ញុំចូលផ្ទះខ្ញុំមិនរួចខ្ញុំស្ដីឲ្យណាខ្ញុំទៅសួរណាថាលោកឯងមានកិច្ចការអីដែលត្រូវចតឡានពាំងមិនឲ្យខ្ញុំបើកឡានចូលផ្ទះខ្ញុំបើលោកឯងកំពុងតែប្រតិបត្តិការលើចៅឯងឯងធ្វើបានប៉ុន្តែខ្ញុំត្រូវចូលផ្ទះខ្ញុំអានឹងជាប្រតិបត្តិរបស់ខ្ញុំហើយឯងមកចតឡាននៅមុខនឹងឯងអ្នកឯងគាត់ទៅទៅសេសម្បត្តិផាកសោះអ្នកឯងមិនក៏មកចតឡានត្រឹមទៅអាប៉ូលីសនឹងវាស្រែកឲ្យខ្ញុំវិញវាថាកុំនិយាយអត់វាបើនិយាយវាដាក់ខ្នោះខ្ញុំយកលេខវាខ្ញុំប៉ណ្ដឹងទៅព្រីសិនវាតោះតើវាមកសុំទោសខ្ញុំតោះតើវាមកសុំទោសខ្ញុំហ្នឹងស្អីកាងហ្នឹងហើយអាងស្ពេកភ្លើងហ្នឹងជាភ្នាក់ងារអនុវត្តច្បាប់សាធារណៈណាត្រូវគោរពគេផងមកចតឡាននៅផ្លូវចូល driveway ខ្ញុំអីណាបើទៅបាញ់ចោលនឹងខ្ញុំថាទេអូខេប៉ុន្តែគាត់ទៅសរសេរក្រដាស់មួយដើម្បីផាកឡានអីចឹងមកចតពាំងមកដល់ខ្ញុំចូលក៏កាងមែនណាអាហ្នឹងវាជាគេហៅ tyrannic behavior នៅក្នុង civil society របស់អាមេរិកគេទៅតបបាទណាសុកអាមេរិកនេះណាខ្ញុំស្រឡាញ់ខ្ញុំសុកចិត្តរស់នៅដោយសារអីដោយសារស្រុកនេះវាមាន alternative អាណាមកធ្វើអីយើងយើងតែងតែមានច្រកសម្រាប់ទៅទប់ទល់ខ្លួនយើងវិញនឹងហើយជាចំណុចដ៏ល្អរបស់សហរដ្ឋអាមេរិកណាដោយនៅស្រុកខ្មែរយើងអត់ពេញចិត្តយើងដាក់ពាក្យប្តឹងទៅតុលាការអាតុលាការហែកសំណុំរឿងយើងក៏វត្តចោលនៅស្រុកអាមេរិកអត់បានទេអត់បានទេចង់ឯងជាមន្ត្រីមូលដ្ឋានមន្ត្រីរដ្ឋមន្ត្រីក្រុងមន្ត្រីសហព័ន្ធអញប្តឹងឯងទៅបានកងឯងទៅបានណាហើយនៅស្រុកអាមេរិកមានអញ្ចេះទៀតមិនបាច់ចាំយើងចេះប្តឹងទេមានក្រុមគេគេហៅ advocacy group ណាយើងគ្រាន់តែណាយើងគ្រាន់តែទៅប្រាប់គេគេយកសំណុំរឿងអីគេ interview ឲ្យគេប្តឹងឲ្យយើងយើងអត់បាច់ជួលមេធាវីទេណា Facebook ប្រពន្ធណាណៃគេមិនមែនស្ដាប់ពួកអាមនុស្សអាក្រក់ទេណាវាតលអញ្ចេះគេបិទ account យើងឲ្យយើងនៅស្ងាត់បើគេបិទ account យើងយើងផ្សេងសម្បត្តិទៅ Facebook ណាយើងសុំឲ្យប្រាប់មកថាម៉េចបានបាត់អូគេ report ថាខ្ញុំ abuse តាណាបើខ្ញុំមានការរំលោភតាណារំលោភតាណាខ្ញុំសរសេរអក្សរខ្មែរខ្ញុំនិយាយខ្មែរ Facebook ត្រូវយកអង់ស៊ីប្រេតមកប្រែសំឡេងខ្ញុំទាំងអស់ជា transcript ហើយណាពពោះខ្ញុំ file complain ណាបើអញ្ចឹងគេចេះតែបំបត្តិគេទៅពពួកកុម្មុយនីសវាប្រើពួកកុម្មុយនីសនិងពួកជនអន្តរថៃវាប្រើអាល្បិចថោកទាបបងប្អូនវាមកវាយយើងឯងប៉ុន្តែវាមកប្តឹងយើងថាយើងវាយវាអញ្ចឹងបើ Facebook ហ្នឹងអង្គុយតែកាន់ជើងពួកដេរឆានអស់ហ្នឹងណា Facebook មិនបាច់រស់ស៊ីធ្វើការអីទេ Facebook កើតនៅស្រុកសេរីណាមិនកើតនៅឆៃណាទេណាមិនកើតនៅឆៃណាមិនកើតនៅភ្នំពេញមិនកើតនៅហាណូយឯងកុំសើពេកអានេះនិយាយស្មានខ្ញុំមកផឹកទឹកក្ដោវាវាអត់ដឹងស្មានខ្ញុំនឹងអេពួកអានេះវាមកតវ៉ាមតិមួយខ្ញុំមិនបានលេងកំតកណាអានឹងមានន័យថាយើងឡើងដាល់វាអត់ហ៊ានដាល់យើងវាដាល់យើងមិនឈ្នះវាវាយពងយើងបងប្អូនអាក្បាលខូចប៉ុន្តែវាអត់ហ៊ានទេវាទៅប្របួលស្រីស្រីក្រុមនារីឈិនមុខនឹងប្តឹងខ្ញុំណាវាប្រាប់ចេះមួយចេះមួយចេះមួយ
ណាបានថាមនុស្សយើងចឹងត្រឡប់ទៅវិញគឺថានៅក្នុងនាទីនៃ live នេះខ្ញុំបាទចង់និយាយថាពាក្យមូលបង្កាច់ហើយនឹងការពិតវាខុសគ្នាណាយើងត្រូវតែនៅក្នុងការពិតណាយើងត្រូវតែនៅក្នុងការពិតការពិតយ៉ាងម៉េចយើងចង់ឲ្យសង្គ្រោះជាតិឈ្នះយើងចង់ឲ្យសង្គ្រោះជាតិធ្វើការយើងចង់ឲ្យសង្គ្រោះជាតិជុំគ្នាយើងចង់ឲ្យអ្នកតំណាងរាស្ត្រធ្វើការមិនមែនឲ្យតែស្គរដីនេះកំសើពេកណាណាយើងចង់ឲ្យធ្វើការណាថ្ងៃ10ហ្នឹងខ្ញុំស្កាត់ទៅជួបកម្មមនុស្សវិជ្ជាដើម្បីនឹងថ្លែងអំណរគុណផ្ទាល់អំពីកិច្ចប្រឹងប្រែងរបស់កញ្ញាកម្មនុជាតែពេលខ្ញុំទៅហ្នឹងណាគេចោទខ្ញុំថាខ្ញុំហ្នឹងបាក់ពួកកម្មនុជាខ្ញុំមិនដែលស្គាល់កម្មនុជាឲ្យធ្វើទៅទេហើយគ្មានដែលមាន communication ជាមួយកម្មនុជាទេខ្ញុំត្រូវទៅជួបថ្ងៃ10ហ្នឹងខ្ញុំទៅជួបណាលោកអ្នកអាចនឹងមើលឃើញ live មកខ្ញុំអត់មានពេល live ទេខ្ញុំត្រូវទៅជួបហើយខ្ញុំប្រញាប់មកផ្ទះវិញណាខ្ញុំប្រញាប់មកផ្ទះវិញខ្ញុំនឹងទៅជួបកម្មនុវិជានៅ Philadelphia ណាបន្តមកទៀតមានវេទិកាណាមានវេទិកាសាធារណៈមួយចំនួនដែលនឹងត្រូវកាត់ឡើងបើខ្ញុំមានពេលខ្ញុំនឹងធ្វើដំណើរទៅចូលរួមហើយខ្ញុំចង់ទៅសួរសុខទុក្ខជំរាបសួរសុខទុក្ខបងប្អូនយើងនៅរដ្ឋផ្សេងផ្សេងនៅភាគខាងលិចនៃសហរដ្ឋអាមេរិកដើម្បីពង្រីកការយល់ដឹងរវាងគ្នានឹងគ្នាកុំឲ្យពួកនឹងមូលប្រកាច់បានឲ្យដឹងថា James Sock ហ្នឹង advocate ណា the opposition to Hun Sen ណា James Sock ហ្នឹង advocate the opposition to Hun Sen and also opposition to Sam Rangsit មានន័យថា James Sock ហ្នឹងណាគាត់តវ៉ាប្រឆាំងនឹងនយោបាយរបស់ Hun Sen ហើយនឹងប្រឆាំងនឹងនយោបាយបំបែកបំបាក់របស់ Sam Rangsit អូខេហើយបើមានអ្នកណាឆ្ងល់ថា James Sock ចង់បានអីចង់បានខ្មែរឆ្លាតសំទោសណាស់ទេណាអត់ចង់ឲ្យខ្មែរនឹងល្ងងទៅដើរតាមហ៊ុនសែនឬដើរតាមសំរងស៊ីទេហើយចង់ឲ្យលោកសំរងស៊ីហើយលោកហ៊ុនសែននឹងគាត់ផ្លាស់ប្ដូរផងអត់ដែលស្អប់គាត់ទេដូច្នេះហើយ declare publicly James Sock នឹង advocate ណា advocate opposition to Hun Sen policy and advocate opposition to សំរងស៊ីណា destructive policy ណាJames Sock ទៅទីណា James Sock ប្របួលកុំឲ្យគ្រប់គ្រងនយោបាយបំផ្លាញស្រុករបស់លោកហ៊ុនសែនហើយនឹងកុំឲ្យគ្រប់គ្រងនយោបាយបំផិតបំភ័យបង្កើតបញ្ហានៃចលនាលោកសំរងស៊ី Is that clear បងប្អូនណា Are you clear now ពោលពីមួយថ្ងៃទៅមួយថ្ងៃកាលណាខ្ញុំនិយាយខ្ញុំចេះតែ make sure that I clarify my positionពីពួកអាយតិចតិចដឹង James Sock ចង់បានអីដឹង James Sock ចង់បានអីដឹង James Sock ចង់បានអីចង់បានឲ្យខ្មែរឆ្លាតគេថាមិនក៏មិនច្បាំងយួនច្បាំងយួនហើយទៅហើយមកពីច្បាំងយួននឹងហើយបានអាកតទៅប៉ារីនោះកុំតែពួកខ្ញុំច្បាំងស្មានថាអស់លោកនឹងមានអាកិច្ចប្រឹងប្រែងទីក្រុងប៉ារីហ្នឹងឯងណាអេតែអញ្ចឹងឯងមិនក៏មិននិយាយពីហ៊ុនសែននិយាយឡើងរិចមាត់ហើយហ៊ុនសែននោះតែចាក់មើលទៅវីដេអូរបស់ James Sock និយាយពីហ៊ុនសែនប៉ុន្តែគាត់មិនជេរគាត់មិនចេះជេរទេមិនថាគាត់ក្បត់ជាតិអីទេគឺនិយាយពីការដែលគាត់ធ្វើនយោបាយខុសនិយាយឡើងរិចមាត់ហើយប៉ុន្តែអស់លោកប្រមមើលចេះតែមកចោតណា
ហើយមួយទៀតគេថាខុសទំនងទៅតិទៀនលោកសំរងស៊ីខុសទំនងសំរងស៊ីតុបជាងគេហ៊ុនសែនខុសទំនងអីនិយាយនឹងត្រូវទំនងហើយអឺម្នាក់ទៀតគេថាមិនងាយទេសំរងស៊ីគឺជាវីរៈបុរសប្រជាប្រិយអាប្រជាប្រិយក៏ដោយភ្លៀងធ្លាក់លើថ្មនៅខូងណាណាដំណក់ទឹកនៅខូងថ្មសច្ចធម៌ក៏នៅតែជ្រួតជ្រាបពីមុនមកមានណាស់ហ៊ានតវ៉ាជាមួយសំរងស៊ីខ្លាចចងំជូឡុងសុមរាជាមួយសំរងស៊ីនេះគឺជាបិតាប្រជាប្រិយភាពណាអ្នកនយោបាយអត់ហ៊ានទេណាដូច្នេះហើយ James Sock អត់ធ្វើនយោបាយដូច្នេះអត់មានអីដែលខាងសំរងស៊ីមកធ្វើអី James Sock បានទេ You cannot destroy me because I am not in politics I am just a public ខ្ញុំគ្រាន់តែជាមនុស្សធម្មតាណាចង់ដាក់ផ្លាកសំរងស៊ីចង់ប្រើអង្គភាពអាថាក់ដកអីមកសពគ្រប់ទាំងអស់ធ្វើអី James Sock ក៏មិនបានដែរពីព្រោះ James Sock គ្រាន់តែជាលើដៃ with the ball head ណាគឺជាមនុស្សម្នាក់ដែលតវ៉ានយោបាយតាស៊ីអញ្ចឹងដូច្នេះគេប្រាប់គេថានិយាយរឿងសំរងស៊ីអត់បានសំរងស៊ីជាប្រិយភាពណាបើជាប្រិយភាពនោះមិនចេះចុះទេអី Come on baby ណា My message now arriving at the ears of the Cambodian peopleសាររបស់ខ្ញុំបានទៅដល់ទៅជាបងប្អូនជនរួមជាតិខ្មែរហើយពីមួយថ្ងៃទៅមួយថ្ងៃបងប្អូនជនរួមជាតិដឹងខុសដឹងត្រូវឃើញច្បាស់នឹងភ្នែកវាមិនមែនជាមនោគមវិជ្ជាទេវាជាការពិតតែ25ឆ្នាំហើយល្មមយល់ហើយអូខេ For the past 25 years we know all along that this kind of politics is the politics of being corrupt yeahThe message is arriving at the ears of the Cambodian people, both outside and inside the country. The people start to understand. Na? ประชาชนยลหายเว้ยมีเรื่องนี่นะให้นามួយទៅធ្វើអី James Sock បង្កើតប្រពន្ធ James Sock អត់មាន ambition. James Sock មាន political purpose មាន target ទាំងទៅប៉ុន្តែអត់មាន ambition.ចំណាំមុខ James Sock James Sock អត់ធ្វើនយោបាយទេ James Sock និយាយឲ្យខ្មែរភ្ញាក់អ្នកខ្លះគេថា James Sock ជួយហ៊ុនសែនជួយខ្មោចបើជួយហ៊ុនសែនហ្នឹងទៅរស់ស៊ីមួយហ៊ុនសែនល្អជាងចាំបាច់និយាយក្នុង Facebook បានកាអីចំណេះដឹងឬកំប៉ុងខ្ញុំបើទៅរស់ស៊ីនៅហ៊ុនសែនបានលុយរាប់លាន Why I waste my time talking in Facebook មិនបានខ្ញុំត្រូវចំណាយពេលនិយាយ Facebook ឲ្យគេកាត់អីណាបើខ្ញុំចូលហ៊ុនសែនខ្ញុំចូលតាំងយូរខ្ញុំចូលតាំងយូរហ៎តាំងពីដីនៅថោកតាំងពីដីមហិតាតា200អូខេណាដូច្នេះហើយខ្ញុំគ្មានត្រូវការទេអ្នកខ្លះទីគេថាចង់បានលុយហ៊ុនសែនខ្ពើមកលោកអើយលោកខ្ពើមកមើលតើហើកំប៉ុងមានផ្ទះនៅមើលមើលហើកំប៉ុងមានបាយហូបប៉ុណ្ណឹងចង់ទៅទទួលលុយហ៊ុនសែនតល់ Federal Government ចាប់ទៅឯងដឹងទេបងប្អូនផ្ញើលុយចូលសកអាមេរិកគេសួរណាណាបងប្អូនដឹងទេសប្ងៃសប្ងៃគ្រាន់តែអ្នកចម្រៀងអ្នកសិល្បៈពីបរទេសមកចូលសកអាមេរិកពួក immigration គេសួរណា Are you coming under sponsorship of entertainment company? Are you going to make money? ណា You declare tax កុំច្រឡំសកអាមេរិកណាតែអ្នកឯងចូលមកដើម្បីធ្វើអី
ធ្វើកិច្ចការអីខ្លះអ្នកឯងទទួលប្រាក់ចំណូលយ៉ាងម៉េចអ្នកឯងមុននឹងចាក់ចែងពីសហរដ្ឋអាមេរិកអ្នកឯងទៅបង់ពន្ធដូច្នេះហើយហ៊ុនសែនផ្ញើឲ្យខ្ញុំមកលៀនហ្នឹងឯងខ្ញុំត្រូវបង់ 42% ក្នុង 100 បង់ 42 ជូន Federal ហើយនឹង Local អូខេខ្ញុំបានតែ58ដុល្លារទេក្នុង 100 ដូច្នេះក្នុង 1 លានហ្នឹងបាន 580,000 ណា 580,000 ទៅបង់ពន្ធតទៅទៀតហើយគេសួរទៀតថាម៉េចបើខ្ញុំបានបើខ្ញុំបានលុយហ្នឹងលុយហ៊ុនសែនសម្លាប់មនុស្សអាហ្នឹងខ្ញុំ accessory to murder គេចាប់ខ្ញុំដាក់គុកទៀតកំភ្លើពេកមិនមែនជាទទួលលុយហ៊ុនសែនបានទេកំភ្លើពេកដូច្នេះដឹងផងនៅស្រុកអាមេរិកនេះគេចេះដឹងគេមានច្បាប់ទម្លាប់របស់គេចេះដើរចោតគេចឹងដែរដូចអាអីអាអីមួយនោះអាមួយនោះឈ្មោះ Johnny នៅស្រុកសៀមហ៎ខ្ញុំឃើញវាលើកើលក់តក់ចឹងខ្ញុំអាណិតវាព្រោះវាដើរប្រាប់គេវាថាងចេតាចេមសុកគេលើពួកសំរាំងស៊ីគេផ្ញើលុយឲ្យ50ដុល្លារចាយខ្ញុំឃើញចឹងខ្ញុំអាណិតអា Johnny ចង់ផ្ញើឲ្យវា20អីដែរប៉ិននឹកឃើញកុំឲ្យវាធ្លាប់ណាហើយដោយអាចនីយ៉ាងមិនដែលស្គាល់ឲ្យខ្ញុំនៅនៅស្រុកថៃនោះបើខ្ញុំទៅរស់វារស់ឃើញភ្លាម It take me only 24 hours to find him ណាពីពួកគ្នាធ្វើការអញ្ចឹងធ្វើម៉េចគ្នាចង់បានលុយយ៉ាងកាក់ឯងនេះជេរខ្លះតែអញ្ចឹងជេរតាជេមសុកចាំតាជេមសុកមានខឹងអីណាអានឹងអញ្ចឹងតែមកចោតគ្នាទៅយកលុយហើយរឿងជេមសុកពន្ធយួននេះហើយចុះបើខ្ញុំមានពន្ធយួននឹងវាទៅក្បាលឯងលោកឯង Come on អើខ្ញុំមានប្រពន្ធយួនទៅក្បាលឲ្យលោកឯងណាប៉ណ្ណខ្ញុំវាមិនចូលចិត្តស្រីយួនហ្នឹងណាវាមិនចូលចិត្តស្រីយួនយល់ទេបើមិនខ្ញុំមានប្រពន្ធយួនវាទៅក្បាលឲ្យលោកឯងណាហើយមានអ្នកខ្លះថាប្រពន្ធខ្ញុំចិនកុម្មុយនីសហើយចុះបើចិនកុម្មុយនីសមិនចូលសញ្ជាតិបានភ្លឺរីឯងអាមេរិកកាំងណាគេឲ្យចូលសញ្ជាតិនោះចេះត្រឡប់ឯងចេះត្រឡប់ឯងអាណាគេឲ្យកុម្មុយនីសចូលសញ្ជាតិនោះនៅស្រុកនេះនៅក្នុងអា form N400 ណាពេលយើងសុំចូលសញ្ជាតិគេថាក្នុងរយៈពេល10ឆ្នាំកន្លងទៅតែយើងមានដែលជាប់តាក់ទងជាមួយកុម្មុយនីសទេបើយើងជាប់តាក់ទងជាមួយកុម្មុយនីសគេមិនឲ្យចូលសញ្ជាតិទេបងប្អូនយ៉ាប់មែនចេះតែចោតគ្នាណាហើយបន្តមកទៀតគេថាជេមសុកហ្នឹងភ្នាក់ងារ CPP ខ្ញុំឆ្ងល់ភ្នាក់ងារ CPP ស៊ីលុយមិនបងប្អូនមានដឹងដែរបងប្អូនមានដឹងដែរបងប្អូនជួយប្រាប់ខ្ញុំផងមើលធ្វើជាភ្នាក់ងាររបស់ CPP បានមួយខែមិនបងប្អូនបានមិនភ្នាក់ងារណាភ្នាក់ងារនយោបាយ CP មួយខែមិនមានណាដឹងដែរជួយប្រាប់ខ្ញុំផងមើលដូចបានតិចទេណាបងណាដូចបងប្អូនណាបានតិចទេណាធ្វើភ្នាក់ងារ CPP បានយ៉ាងច្រើនថា1000ចុះមួយខែណាហើយខ្ញុំ1000ចាស់គ្រប់ទេ I cannot support myselfបាន1000អត់គ្រប់ទេណាតលតែ5000ឡើងលើណាអញ្ចឹង CPP the season ហើយសុំបញ្ជាក់ណា James Sock 2ឆ្នាំផ្ដិតម្រាមដៃម្ដងយល់ទេ James Sock 2ឆ្នាំផ្ដិតម្រាមដៃម្ដងនៅអាមេរិកណា James Sock ត្រូវតែផ្ដិតម្រាមដៃ2ឆ្នាំបាត់ដង2ឆ្នាំដុតដងហើយទៅស៊ីលុយធ្វើចារកិច្ច CVP បាន1000ហ្នឹងចាយណាគ្រប់អំបលយោខ្ញុំមកពេលអស់មន់មួយបងប្អូនមានពេលខ្លះកាលខ្ញុំនៅមានថ្មិញខ្ញុំញ៉ាំបកងម្ដងបកងអាំងម្ដងអស់6
បានឆ្អែតខ្ញុំហូបច្រើនហ៎ហើយស្រែខ្ញុំផឹកកន្លះដបអីអើគិតទៅប្រហែល100ដែរណាបងខ្ញុំផឹកអាឈីវ៉ារ៉ូយ៉ាល់សាលូតអីផឹកម្ដងអស់កន្លះដបអស់100ទេណាណាហើយស្រែក្ហមអីខ្ញុំផឹកស្រែឆ្ងាញ់ឆ្ងាញ់ឯដែរហើយចាយមិនគ្រប់ទេបងប្អូនណាហើយកតុយបកងអីខ្ញុំលេងម្ដងអស់តែ6កតុយបកងអីណាខ្ញុំញ៉ាំច្រើនណាបងប្អូនតែមកឥឡូវនេះអស់ថ្មីអាក្មួយអើយអាឥឡូវនឹងអស់ថ្មីទៅលែងញ៉ាំបានច្រើនទៅឥឡូវឈប់ហើយឥឡូវអេវ៉ាំងអេវ៉ាំងហើយជប់មកចេមសុកអត់មានថ្មីញ៉ាំអញ្ចឹងចេមសុកចាំបានលុយកម្រក់លុយអាក្រក់មកធ្វើអីចេះតែថាអ្នកនិយាយហ្នឹងបានតែនិយាយណាហេចង់ដឹងមកផឹកជាមួយមើលចង់ដឹងមកផឹកជាមួយមើលសាកមកមើលត្រូវដងត្រូវផ្លែមួយផ្លែតអស់ម្ដងផ្លែតអស់ម្ដងអត់ស្វាងទេនិយាយលេងទេបងប្អូនអើយឲ្យបានសើចណាបងប្អូនណានិយាយបានសើចអត់ទេមើលខាងក្រោយបបាក់បរោះខ្ញុំនៅខាងក្រោយហាមលោកហាមមិនឲ្យបបាក់បរោះខ្ញុំឃើញបបាក់បរោះខ្ញុំទេណាខ្ញុំនិយាយលេងទេបងប្អូនដើម្បីឲ្យបានសើចសប្បាយទេណាអញ្ចឹងសូមអរគុណខ្ញុំបាទថ្ងៃនេះខ្ញុំបាទឈឺពោះផងខ្ញុំបាទមានការផ្លាស់ប្ដូរអាហារក្រោយពីដកថ្មិញអស់ទៅមានការផ្លាស់ប្ដូរអាហារដល់អញ្ចឹងខ្ញុំបាទសម្លម្ជូរគ្រឿងខ្ញុំបាទឆ្ងាញ់ពេកខ្ញុំបាទទទួលទានច្រើនពេកឥឡូវវាធ្វើទុកឈឺពោះមែនទេបាទទឹមអន់បន្តិចឲ្យមកនិយាយ live ហ្នឹងឥឡូវរត់ទៅធ្វើការវិញទៅរើកំប៉ុងទៀតអញ្ចឹងនេះគឺជាការមូលបង្កាច់ហើយនឹងការពិតការមូលបង្កាច់ហើយនឹងការពិតវាខុសគ្នាអញ្ចឹងខ្ញុំបាទសូមជំរាបលាបងប្អូនជនរួមជាតិសូមឲ្យបងប្អូនជួបប្រទះតែនឹងពុទ្ធពរទាំង5ប្រការហើយនឹងសូមព្រះជាម្ចាស់ប្រទានពរសូមអរគុណបាទ